យោធំសូមនមស្ការគុណកែវទាំងបីដោយសេចក្តីគោរពនមស្ការព្រះសង្ឃសាវកនៃព្រះនាមភិយនៅក្នុងសាសនានេះគ្រប់ការទំពូងសូមគោរពជម្រាបសួរបងប្អូនក្មេងចាស់ប្រុសស្រីគ្រប់គ្នាបាទនឹងជម្រាបសួរបងប្អូនជំនាញពិភពលោកដែលកំពុងទស្សនាឬនឹងទស្សនានៅពេលក្រោយអញ្ចឹងហើយខ្ញុំមានប្រធានបទមួយដើម្បីចែករំលែកជាចំណៃនៃសទ្ធានិងបញ្ញាឬតិចតិចបាទពីព្រោះធម្មទានគឺជាចំណៃឆ្ងាញ់របស់សទ្ធានិងបញ្ញាប៉ុណ្ណោះឬថាជាចំណៃឆ្ងាញ់របស់មហាកុសលតែមិនជាចំណៃឆ្ងាញ់របស់អកុសលទេជាពិសេសគឺជាចំណៃរបស់សទ្ធានឹងតែម្ដងចឹងហើយបានពេលដែលព្រះអង្គទ្រង់ទទួលនៅការអរតនីរបស់ព្រំហើយសហម្បតិព្រំព្រះអង្គទ្រង់បន្លឺនៅព្រះឧទានថាទ្វារនៃព្រះនិព្វានបើកហើយផ្លូវនៃព្រះនិព្វាននឹងបើករួចហើយព្រះអង្គបើកដោយធម្មទេសនានឹងឯងហើយអ្នកតែមានសោតៈនឹងចូលបញ្ចេញនៅដៃគឺសទ្ធាមកចោះហ្នឹងហើយចឹងអមៈនេះក៏ពិរោះសម្រាប់តែអ្នកមានសទ្ធាដែរបាទមានពេលខ្លះយើងឆ្ងល់ដែរពេលដែលយើងស្ដាប់យល់ថាមេរៀនព្រះធម៌ជាមេរៀនដែលមិនអាចកាត់ថ្លៃបានហេតុអីបានជាមនុស្សដ៏ច្រើនមិនស្ដាប់ការឆ្ងល់នេះសូម្បីតែព្រះអានន្ទក៏លោកឆ្ងល់ដែរនៅពេលដែលលោកអង្គុយស្ដាប់ព្រះនាមប្រភាសំដែងព្រះធម៌លោកទូលសួរព្រះនាមប្រភាថាធម៌ព្រះនាមប្រភានេះពីរោះហៅពេញពីរោះខ្ញុំព្រះអង្គអង្គុយស្ដាប់ដោយយកចិត្តទុកដាក់មិនចេះឆ្អែតពីរោះចូលតាមតិចតាមស្បែកចូលដល់សាច់ដល់សរសៃដល់ឆ្អឹងដល់ខួរក្នុងឆ្អឹងរាល់ការស្ដាប់ធម៌ដែលព្រះមានព្រះភិក្ខសំដែងឡើងបិតិតែថាមិនជ្រាបទៅដល់គ្រប់សារពាង្គកាយរបស់ខ្ញុំព្រះអង្គមិនមានឡើយចុះមនុស្សទាំងឡាយ
ហាក់ដូចជាធ្វើប្រងើយទោះជាអង្គុយចិត្តព្រះអង្គស្ដាប់ក៏ហាក់មិនយកចិត្តទុកដាក់យ៉ាងនេះព្រះអង្គឃើញទេចឹងទៅព្រះអង្គសួរបជាថាកឹងដែលជានាសេអនន្តៈមនេលនំអ្នកពិតជាមិនដឹងមែនឬអ្នកជានាមិផនទេបើពិតព្រះអង្គដែលចម្រើនខ្ញុំព្រះអង្គមិនដឹងមែនដឹងមែនគោលរបស់នឹងប្រឡោអពេកធន់វិបរុសត្រឹមត្រូវពេកក្នុងជីវិតសុផន and Castillo say ជាអង់គ្លេសមកថាម៉េច Good morning from California I really appreciate you for teaching Dhamma and I learned a lot of things fromyou I got more confidence than before and peaceful life I always teach my kids how to be happy life and have a responsibility then I hopefully Sopon can bring the message from the Buddha to your kidsBecause your kids were born in the native English speaker country. ចឹងការដែលយើងចេះភាសាហ្នឹងក៏ល្អហើយយើងបានយល់ធម៌ពិតជាអាចចរចាជាមួយកូនបានដែរបាទហ្នឹងហើយអញ្ចឹងវានៅតែបញ្ជាក់ពីធម៌ទាំងឡាយកើតពីបច្ច័យដោយព្រះអង្គត្រាស់ថាមនាលអនន្តហើយអ្វីអ្វីវាប្រព្រឹត្តទៅតាមហេតុអ្នកដឹងទេបានជាសត្វលោកស្ដាប់មិនងាយយល់មិនងាយចូលចិត្តគឺព្រោះតែក្នុងលោកនេះសំបីពាក្យថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃយូយូកើតឡើងម្ដងអញ្ចឹងសំបីតែពាក្យហ្នឹងណាសំបីពាក្យថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃយូយូកើតឡើងម្ដងយើងសំណាងបងប្អូនបានលើពាក្យព្រះពុទ្ធព្រះពុទ្ធហ្នឹងព្រះពុទ្ធឬក៏ព្រះសម្មាសម្ពុទ្ធហ្នឹងព្រមតបានលើហ្នឹងក៏ឈ្មោះថាមានសំណាងដែរពីព្រោះពុទ្ធោបាទុភាវោទុលភោលោកាសហ្នឹងការឡើងនៃព្រះពុទ្ធនឹងគឺជាការកម្រក្រក្រៃក្នុងលោកនេះហើយទល់តែមានព្រះពុទ្ធនឹងបានលើពាក្យថាព្រះធម៌ព្រៃបាត់ថាធម៌ធម្មៈ
មិនមានអ្វីដែលព្រះពុទ្ធបង្កើតថ្មីគ្រាន់តែលើកយកមកដាក់ឈ្មោះសម្ដែងពយលក៏ពិតមែនប៉ុន្តែប្រសិនបើមិនមានការប្រកាសឡើងនៃព្រះសម្មាសម្ពុទ្ធទេពាក្យព្រះធម៌នឹងក៏គ្មានដែរហើយបើគ្មានព្រះធម៌សម្រាប់ប្រសិទ្ធបណាមនុស្សឲ្យទៅជាមនុស្សល្អហើយទៅជាមនុស្សមានគុណធម៌រហូតសម្រេចមគ្គផលទេក៏ពាក្យថាព្រះសង្ឃនឹងក៏មិនមានដែរអញ្ចឹងមិនមានទេអញ្ចឹងសំបីតែពាក្យថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងព្រះអង្គថាយូយូកើតឡើងម្ដងនឹកឃើញរឿងហ្នឹងបែកទៅរឿងមួយទៀតដែលស្ដេចព្រះនាមមហាកបិណ្ឌបានគិតបងប្រាថ្នាជួបអ្នកត្រាស់ដឹងអីស្រាប់តែបានឮដំណឹងអ្នកត្រាស់ដឹងតាមបរោះអ្នកដំណើរម្នាក់ហ្នឹងហើយទោះថាអ្នកឯងមកពីចម្ងាយហ្នឹងមានដំណឹងអីពិសេសមែនអូពិសេសខ្លាំងណាស់ហ្នឹងហើយពិសេសណាស់អញ្ចឹងមើលប្រាប់យើងមើលបើត្រូវចិត្តយើងនឹងឲ្យរង្វាន់អីពាក្យនេះខ្ញុំពោលដោយមិនតាន់លៀងមាត់អញ្ចឹងមិនសមទេខ្ញុំសុំខ្ពួរមាត់សិនឲ្យមាត់ខ្ញុំស្អាតសិនអញ្ចឹងខ្ញុំពោលព្រះស្ដេចនឹងប្រុងប្រយ័ត្នពាក្យអីក៏អស្ចារ្យម្ល៉េះគាត់ខ្ពួរមាត់លៀងមាត់ស្អាតបានក្រាបទូលរាជាថាបបិទ្ធព្រះសម្មាទិទេពព្រះសម្មាសម្ពុទ្ធកើតឡើងក្នុងលោកហើយលើប៉ុណ្ណឹងមកព្រះជាដូចជាស្លុតប្រតិដូចស្ដាប់ដូចមិនច្បាស់ដូចមិនជឿតិចមិនជឿតិចថាព្រះសម្មាសម្ពុទ្ធកើតឡើងក្នុងលោកអញ្ចឹងណាហ្នឹងហើយអញ្ចឹងទៅក៏ឲ្យរង្វាន់ខ្ញុំភ្លេចហើយរង្វាន់ហ្នឹងអីខ្លះខ្ញុំភ្លេចហើយតែដឹងតែឲ្យរង្វាន់ហើយចុះក្រៅពីប្រពន្ធហ្នឹងមានអីទៀតមានអញ្ចឹងប្រាប់មកអេសុំខ្ពស់មាត់ម្ដងទៀតខ្ញុំផឹកទឹកមួយចឹងទៅពូមាត់លៀងមាត់អស់ហើយបានពោលថាធម្មោលោកេឧបន្នោបបិទ្ធព្រះសម្មតិទេពព្រះធម៌កើតឡើងក្នុងលោកហើយពរិជានឹងសឹងឲ្យស្រឡប់លើថាមានព្រះធម៌ដែលជាពាក្យបង្រៀនរបស់ពុទ្ធណាឲ្យរង្វាន់ទៀតរង្វាន់ទៀតអញ្ចឹងចុះមានអីទៀតមានអីទៀតមានទាំងអស់3ដែលសំខាន់សំខាន់ខ្ញុំព្រះអង្គទូលបាន2ហ្នឹងខ្ញុំប្រាប់មកប្រាទី3ហ្នឹងស្អីអេសុំលៀងមាត់ម្ដងទៀតថាសង្ខោលោកេឧបន្នោព្រះសង្ឃកើតឡើងក្នុងលោកហើយព្រះរាជានឹងគឺថាពេញប្រតីខ្លាំងណាស់ហើយក៏បានឲ្យរង្វាន់បរោះនឹងលមមមករស់មកជីវិតហើយប្រាប់ថាបរោះឯងនឹងមានរង្វាន់ដូចជាសេះផងមានរាជមានរដ្ឋដ៏ល្អផងមានសេះល្អផងហើយមានស្បៀងឲ្យបរោះនឹងដើរប្រកាសតែដំណឹងនៃការត្រាស់ដឹងរបស់ពុទ្ធពធព្រះសង្ឃនឹងអញ្ចឹងការងារគាត់មានតែប៉ុណ្ណឹងព្រះរាជាឲ្យរង្វាន់មកគ្រប់សម្រាប់ដើរប្រកាសដំណឹងនឹងដំណឹងនៃការត្រាស់ដឹងរបស់ពុទ្ធ
ដំណឹងនៃការត្រាស់ដឹងរបស់កើតឡើងរបស់ពុទ្ធោនិងរបស់ព្រះសង្ឃនឹងហើយគាត់នោះក៏ពេញចិត្តទៅគាត់ឈប់ធ្វើស្រែធ្វើចម្ការគាត់ដើរប្រកាសពីមួយក្រុងទៅមួយក្រុងពីមួយស្រុកទៅមួយស្រុកប្រាប់ថាពុទ្ធកើតឡើងក្នុងលោកហើយពុទ្ធោកើតឡើងក្នុងលោកហើយអញ្ចឹងក៏ជាអ្នកនាំសារមួយដែលធ្វើឲ្យមនុស្សនឹងទន្ទឹងរង់ចាំបាទស្រីពេជ្រថាហេតុអីបានជ្រះថ្លាបើមិនទាន់បានស្ដាប់ធម៌ផងបាទធម៌ទាំងឡាយកើតពីបច្ច័យពីព្រោះព្រះរាជានឹងលោកមានបុណ្យមួយសែនកម្មមកហើយបុណ្យចាស់របស់លោកនឹងគឺទន្ទឹងរងចាំអ្នកត្រាស់ដឹងនឹងឯងអញ្ចឹងបានជាក្រន់តែលឺនឹងជ្រះថ្លានឹងគឺដោយសារតែឧបនិស្ស័យបុណ្យរបស់លោកមួយសែនកាប់មកហើយស្របពេលដែលលោកកំពុងទន្ទឹងរងចាំអ្នកត្រាស់ដឹងនឹងឯងបាទវាមិនមែនកើតឯងទេមិនមែនព្រះរាជានឹងចេះធ្វើឯងទេគឺឧបនិស្ស័យនៃការសាកគប់សប្បុរសឧបនិស្ស័យនៃការស្ដាប់ធម៌សប្បុរសនោះវាពេញបរិបូរណ៍មកណាហើយបុណ្យលោកមួយសែនកាប់មកបានប្រន់ទៅលើពាក្យហ្នឹងជ្រះថ្លាទៅហើយក៏មិនមែនហ្នឹងហើយលើកអញ្ចឹងក៏ល្អដែរថាជួនអ្នកផ្សេងផ្សេងគេលឺទៅគេឲ្យរង្វាន់ហ្នឹងទៅអត់ទេមែនទេមែនណាចេះតែលឺចេះតែសប្បាយចិត្តអញ្ចឹងទេអត់ទេហ្នឹងហើយយើងមើលដូចជាចាញ់ចាអីចឹងមិនបាច់លឺត្រឹមពាក្យពុទ្ធពធប្រសងទៅចាញ់ព្រះអង្គទៀតផងទៅចុកអល់ព្រះភ័ក្រព្រះអង្គទៀតផងទៅប្រមាថមើងឯព្រះអង្គទៀតផងអាហ្នឹងវាខ្វះបច្ច័យហ្នឹងគេឯងអង្គុយស្ដាប់ធម៌ជ្រះថ្លារាល់ថ្ងៃឯងទៅធ្វើផើមធ្វើអីចោតមូលប្រកាច់ព្រះខ្ញុំធ្លាប់និយាយតាំងពីនៅលោកតាការមានចិញ្ចាហ្នឹងហើយមកចោតប្រកាន់ណាមានមនុស្សជឿណាជឿថតជនជឿសំបីអ្នកស្ដាប់ធម៌មុំហ្នឹងជឿដែរណាកាលនោះមិនតាន់មានឧបករណ៍អីច្រើននាងធ្វើតែខ្លួននាងហ្នឹងល្ងាចទៅដើរចូលទៅអ្នកស្ដាប់ធោគេចេញពីវត្តមកឃើញតែនាងនៅតែល្ងាចហ្នឹងដើរចូលទៅវត្តអត់ដល់ពេលព្រឹកគេទៅវត្តនាងធ្វើចេញពីវត្តមកហាក់ដូចជាចង់ឲ្យគេដឹងថាយុគមិញដេកក្នុងវត្តហ្នឹងឯងអត់មែនតើអត់ទេគាត់ដើរឈៀងចូលទៅដល់ក្បែរលបងវត្តហ្នឹងមើលមនុស្សចេញអស់ហើយនាងហ្នឹងក៏គេចទៅស្នាក់នៅវត្តនិក្រុនហ្នឹងទៀបភ្លឺហ្នឹងចេញពីវត្តនិក្រុនមកវិញមកមកធ្វើដើរចេញពីវត្តហ្នឹងធ្វើឲ្យឃើញថាមានតំណែងតំណងជាមួយព្រះសម្មាសម្ពុទ្ធជាមួយព្រះសង្ឃអីចឹងណាយូរយូរគេចេះយកអីមកទ្រពពោះទៅធ្វើផើមទៅហ្នឹងហើយដល់តែគ្រប់ខែគ្រប់ថ្ងៃទៅចិត្តល្មមថ្ងៃកើតអីចឹងនាងនឹងយកអាឈើគេហឹកទៅដកក្បាលស្វាអីយកមកដំដៃដំជើងឲ្យហើមធ្វើដូចស្ត្រីមានផ្ទៃពោះមែនតែនអញ្ចឹងមុខកដាលបរិស័ទនឹងក៏ឈរចង្អុលភៈព្រះអង្គយ៉ាសាមណៈបបោមាត់ស្និទ្ធល្អណាស់នឹងបកែខាងនិយាយប៉ុន្តែធ្វើឲ្យគេមានផ្ទៃពោះហើយបានតែសប្បាយឲ្យគេមានផ្ទៃពោះហើយអត់ទទួលខុសត្រូវទេណែ
បើថាមិនទទួលខុសត្រូវមិនរាល់ឆ្នាំរក្សាគួរធ្វើតួនាទីជាប្តីជាឪពុកព្រោះជាប់រវល់ទេសនាប្រុសគេច្រើនក៏អញ្ចឹងទៅចុះគួរណាស់តែប្រាប់នរណាម្នាក់ឲ្យវាជួយប្រាប់វិសាខាប្រាប់អនាថបណ្ឌិតឬក៏នរណាម្នាក់ថាអឺមើលប្រពន្ធអញផងហើយទៅអត់បានតែសុបាយឲ្យទុកគេចោលឲ្យសមសមធ្វើអ្នកបដៅគេអញ្ចឹងអីណែទៅចអល់ម៉ាំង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 មុខព្រះហ្នឹងណាចអល់មុខព្រះហ្នឹងណាហ្នឹងហើយហើយអរិយសាវកលោកអត់មានកម្រើកអីទេមានកម្រើកអីទេតែបុត្រជនអ្នកស្ដាប់ពពុតជ្រះថ្លាណាស់ជ្រះថ្លាណាស់ក៏នៅឃើញយោជុំអីរឿងហ្នឹងអាចកើតបានដែរឯងស្មានថាពពុតហ្នឹងធំធៅដឹងអីប្រព្រឹត្តរឿងអញ្ចឹងអញ្ចឹងអាតាបានអញឃើញនាងហ្នឹងមកវត្តហល់ដល់ល្ងាចណែវាទៅជាចេះតែអញ្ចឹងឯនឹងសម័យនោះអត់មានវីដេអូអត់មាន Facebook អត់មាន YouTube ណាបន្លែប្រឡប់ថែមលម្អអីទេមនុស្សធ្វើខ្លួនឯងនៅមនុស្សជឿអញ្ចឹងណាហើយខ្ញុំធ្លាប់តែនិយាយតាំងនៅលោកមកហ្នឹងព្រះបានប្រអិនជួយហ្នឹងហើយពេលចឹងទៅពួកបុត្រជនចង់ឲ្យព្រះអង្គឆ្លើយឲ្យច្បាស់មកមែនអត់មែនអត់អញ្ចឹងតែរីបុកសុខរីបុគ្គលលោកញឹមថាគ្មានរឿងអីកើតដល់ព្រះអង្គទៅគង់តែបានឃើញហេតុអស្ចារ្យណាមួយហើយបាទអ្នកច្បាស់នឹងធោបឃើញបដិច្ចសមុប្បាទច្បាស់លាស់ឲ្យមានសង្ស័យប្រពុតប៉ុនក្បាលចៃទេមានតែកាន់តែជ្រះថ្លាឲ្យរងចាំស្ដាប់នៅធោដល់បន្តទៀតឬក៏ថារឿងអស្ចារ្យដែលត្រូវកើតបន្តទៀតឯបានព្រះអង្គថាម្នាលប្អូនស្រីរឿងហ្នឹងវាមានតែតថាគតឲ្យនឹងប្អូនស្រីទេដែលដឹងច្បាស់ថាវាយ៉ាងម៉េចនោះហើយនាងហ្នឹងនិយាយត្រឡប់ត្រលិនបញ្ចុះពហុសទៅនិយាយថាអើចុះបើរឿងហ្នឹងយើងធ្វើពីរនាក់អស់អាណាមកដឹងណាវាកាន់តែធ្ងន់នោះនេះទៅទោសនាងហ្នឹងវាខ្លាំងពេកប្រមាថប្រសាសដាខ្លាំងពេកវាក្តៅអាសនៈប្រអិននៅម្បានចុះមកនិមិត្តធ្វើកដោមកកាត់អាខ្សែចំណងនឹងក្បាលពោះហ្នឹងធ្លាក់អាដុំឈើរយោមកធ្វើកូនហ្នឹងបែកមេជើងរត់ផុតទៅកលងចក្ខុព្រះអង្គទៅក៏ផែនដីទ្រមរួចលិចចុះទៅក្នុងផែនដីទៅដែលយើងហៅថាពធនីស្រោមហ្នឹងហ្នឹងហើយអញ្ចឹងបានអីការខ្ញុំនៅអ្នកស្ដាប់ព្រះអង្គសានតិជាឮញឹករឿងហ្នឹងអាហ្នឹងកាលព្រះអង្គគេចោតអញ្ចឹងមានប្រអិនជួយដោះស្រាយហើយចុះបាទអាត្មាណាមានរឿងនាងណាមកចោតអញ្ចឹងណាពីណាមកជួយហ្នឹងប្រអិនណាមកចិត្តអាត្មាណាសាននិយាយលេងអញ្ចឹងតែនោះហ្នឹងហើយនេះកាន់តែបែកមកថាហេតុអីបានព្រះរាជាហ្នឹងគ្រាន់តែឮថាប្រពុតកើតឡើងហើយពធកើតឡើងហើយប្រសង្ឃកើតឡើងហើយបែរជាជ្រះថ្លាហើយបូជាឲ្យរង្វាន់ដល់បរោះហ្នឹងឲ្យឈប់ឲ្យធ្វើការងារអីឲ្យជិះសេះហ្នឹងគឺដើរប្រកាសពីការត្រាស់ដឹងរបស់ប្រពុតដើម្បីឲ្យមនុស្សហ្នឹងបានទៅស្ដាប់ធម៌ចឹងបរិជាឲ្យរង្វាន់ឲ្យគាត់ទៅអញ្ចឹងតាមពិតទៅគាត់មិនមែនជាអ្នកសំដែងធម៌អីផងគាត់គ្រាន់តែដើរប្រកាសដំណឹងនៃការត្រាស់ដឹងរបស់ព្រះអង្គចឹងណាហ្នឹងហើយហើយ
អីចំនួនមិញលើកឡើងថាចុះបរិជាហ្នឹងគ្រាន់តែលឺមិនក៏ជ្រះខ្លះថាបនិស័យអញ្ចឹងណាបនិស័យមិនសមមកសែពុទ្ធសបរោះមិនធ្វើជាសត្រូវរបស់សបរោះអញ្ចឹងគ្រាន់តែលឺកំពូលសបរោះកើតឡើងគឺថាចិត្តហ្នឹងវាកើតសេចក្តីជ្រះថ្លាអញ្ចឹងតែម្ដងហើយដល់ទៅសំស្អប់ទៅជាមួយសបរោះដូចចេញចាអញ្ចឹងជួបសបរោះឡើងតឡាងបាច់ធំតែលឺនេះជួបឡើងតឡាងវាទៅធ្វើល្បិចកិច្ចកលឲ្យខ្លួនឯងធ្លាក់នរកទុលអាបានណាអញ្ចឹងអញ្ចឹងការដែលជ្រះថ្លាស្ដាប់បាននឹងវាតលតែមានប្រដាប់ទទួលគឺសទ្ធានឹងឯងអញ្ចឹងហើយបានជាពធនឹងប្រោះបានតែអ្នកមានឧបនិស្ស័យនឹងហើយដែលវាកម្រនឹងមានអ្នកស្ដាប់យល់ចូលចិត្តនៅធម៌របស់អ្នកត្រាស់ដឹងនឹងមកពីអីព្រះអង្គថាមកពីកម្រណាណាអពាក្យដែលថាសូម្បីតែពុទ្ធពធោប្រសងនឹងគឺកម្រក្រក្រៃនឹងកើតឡើងនៅក្នុងលោកហើយបានព្រះអង្គសួរទៅអានន្ទថាតើអានន្ទពាក្យអីដែលសម្បូរមនេលអានន្ទពាក្យដែលសម្បូរគឺមនុស្សជួបគ្នាតែងតែសួរសុខទុក្ខគ្នាព្រោះស៊ីអីមិនហើយសុខសប្បាយទេឬក៏ដើម្បីឲ្យជីវិតនឹងវាប្រសើរនឹងគេធ្វើអីគេថាតោះផឹកទៅតោះស៊ីទៅស៊ីម្ហូបឆ្ងាញ់ឆ្ងាញ់ទៅផឹកស្រាឆ្ងាញ់ឆ្ងាញ់ទៅរំទៅច្រៀងទៅប្រគំដំគោះទៅសប្បាយទៅអាហ្នឹងពាក្យហ្នឹងវាសម្បូរណាស់អានោះហើយក្នុងសង្គមហ្នឹងវាសម្បូរណាស់សម្បូរតែចឹងមកផឹកទៅស៊ីទៅកូនចៅប្រមាណហើយហ្នឹងគឺថាតែប៉ុណ្្នឹងហ្នឹងហើយលុនឌីផេងខ្ញុំវេជ្ជបណ្ឌិតនៅពេទ្យតែងតែណែនាំអ្នកជំងឺអំពីធម៌ពិតរបស់លោកគ្រូបាទសាធុសាធុអរគុណលោកវេជ្ជបណ្ឌិតបាទសូមអនុមោទនានៅទឹកចិត្តរបស់លោកគ្រូពេទ្យដែលបានចែករំលែកនៅពធរបាទនឹងក៏ជាជំនួយមួយយ៉ាងដែរបាទមានប្អូនដុកទ័រដែលគាត់ចូលរៀននឹងក៏គាត់តែងតែព្យាបាលរួមសំជាមួយពធរល្អបាទបាទសៀមប្រុសនេះសួរថាតាមពិតថ្ងៃនេះមិនមែនជាថ្ងៃឆ្លើយសំណួរទេបាទហើយខ្ញុំលើកប្រធានបទនិយាយប៉ុន្តែបើកលេខឃើញទៅក៏ខ្ញុំអាចឆ្លើយបានក៏ឆ្លើយទៅផឹកស្រាអាចធ្លាក់នរកឬទេសំណួរគ្រូជួយបញ្យលបើគ្មានស្រាផឹកបើមិនផឹកស្រាទេគ្មានគេរាប់អានទេបាទអានឹងចូលមកក្នុងប្រធានបទរបស់ខ្ញុំដែលនិយាយខ្ញុំអត់ផឹកស្រារាល់ថ្ងៃខ្ញុំមិនមែនខ្លាចនរកបាទខ្ញុំមិនផឹកទេតែខ្ញុំមិនឃើញថាជីវិតនឹងប្រសើរដោយសារគ្រឿងស្រវឹងខ្ញុំវាមិនឃើញអញ្ចឹងហើយខ្ញុំមិនគិតថា
រស់នៅនឹងវាបានគាត់ប្រសើរដោយសារផឹកគ្រឿងស្រវឹងបាទវាក្រៅតែមនុស្សអញ្ចឹងវាចូលតាមគ្នាទៅឃើញគេផឹកច្រើននេះគេផឹកតាមអញ្ចឹងទៅផឹកអួតគ្នាស្រាថ្លៃអញ្ចឹងទៅហ្នឹងហើយហើយបើនិយាយពីទៅសុខភាពវិញដូចថ្មីថ្មីនេះខ្ញុំមានបត់មួយមកហ្នឹងភាសាទៅពេទ្យពេទ្យសាមសួរគឺសួរអ្នកផ្ទះហ្នឹងមានពីណាអឺជក់បារីមានណាផឹកស្រាអត់អញ្ចឹងមានន័យថាម៉េចបារីហ្នឹងមានបញ្ហាមែនទេមានបញ្ហាអាចប៉ះពាល់ដល់ទារកទឹកស្រាអាចមានបញ្ហាដែរមានស្រវឹងទៅអាចធ្វើអំពើផ្ដេសផ្ដាសអាចមានអំពើហិង្សាក្នុងគ្រួសារអញ្ចឹងហើយបានគេសួរទៅពេទ្យម្ដងណាគេសួរដែរពាក់ព័ន្ធសុខភាពខ្ញុំទៀតឲ្យទៅបណ្ឌិតសុខភាពគេសួរមានផឹកអាល់កូហលអត់មានផឹកស្រាអត់មានជក់បារីអត់ហ្នឹងហើយអញ្ចឹងបើគិតទៅពីរឿងសុខភាពមួយហ្នឹងរបស់ទៅដាក់ទៅឡើងយើងវិញវាឲ្យយើងសុខភាពល្អមិនកើតអញ្ចឹងបានលោកប្រម៉ាញ់ក៏ថានៅអាមេរិកគេរកឃើញហើយថាអ្នកផឹកស្រាច្រើនអត់ចាស់ស្ដាប់គេបុហកមិនអ្នកផឹកស្រាច្រើនអត់ចាស់ទេពួកងាប់ពីក្មេងគាត់ថាអញ្ចឹងអឺខ្ញុំនៅតែចង់ចែករំលែកឲ្យខ្ញុំរស់ឲ្យបងប្អូនឃើញបើថាស្លាប់នឹងមិនឯងថាតើដែលខ្ញុំអត់ផឹកនេះមានមនុស្សរាប់អានអត់ខ្ញុំមិនមែនរស់នៅក្នុងពិភពដតីទេខ្ញុំរស់នៅក្នុងឋានមនុស្សហ្នឹងខ្ញុំរស់ថាពីមុនចុះខ្ញុំរស់ក្នុងវត្តខ្ញុំជាលោកសង្ឃអាហ្នឹងការមិនផឹកស្រាវាមិនប៉ះពាល់ដល់ទំនាក់ទំនងរបស់ខ្ញុំអីទេប៉ុន្តែឥឡូវខ្ញុំជាកុហកខ្ញុំជាបរិសសាមញ្ញម្នាក់មានអីអស្ចារ្យទេខ្ញុំជាមនុស្សសាមញ្ញម្នាក់នឹងជាប្តីគេម្នាក់ជាឪពុកគេម្នាក់ខ្ញុំអត់ផឹកតើខ្ញុំមានគេរាប់អានអត់នេះអានឹងខ្ញុំចង់ចូលមកនៅក្នុងប្រធានបទតែថារស់ដោយមានអិសរភាពណាអញ្ចឹងគ្រាន់តែមិនផឹកគេឈប់រាប់អានហើយខ្លាចបាត់អ្នករាប់អាននោះឈ្មោះថាជីវិតនឹងមានអិសរភាពខ្លួនឯងអត់មែនទេព្រោះអាសេចក្តីសុខវានៅអ្នកដតីណោះខ្លាចគេមិនរាប់អានខ្លាចគេមិនរាប់រកខ្លាចបាត់មនុស្សរាប់អានខ្លាចបាត់ពួកម៉ាក់ខ្លាចបាត់នេះខ្លាចបាត់នោះហើយម្នាក់ទៀមទួររសេរីភាពទៀមទាររអិសរភាពការរស់នៅដោយមានអិសរភាពមានន័យថាសេចក្តីសុខមិនតាក់ទងនឹងរបស់ខាងក្រៅទេឃើញទេណ៎បងដុកទ័រយីមបានចូលមកថាហូបស្រានាំឲ្យខូចរូបធម៌ពេលខូចរូបធម៌នាំឲ្យនាមធម៌តាំងនៅក៏មិនបានទៀតដែរអ្នកដុកទ័រចេះធម៌អញ្ចឹងហ្នឹងហើយនឹងនៅក្នុងខណ្ឌហ្នឹងគឺថារូបបៀតបៀននាមនាមបៀតបៀនរូបដែរហ្នឹងហើយអ
ស្រាវាទៅបំផ្លាញរូបធម៌ដោយបងដុកទ័រនិយាយអញ្ចឹងហើយចិត្តវាអាស្រ័យនៅរូបធម៌នឹងឯងហើយបើថារូបធម៌ហ្នឹងវាត្រូវបំផ្លាញហើយក៏វាបៀតបៀនទៅដល់នាមធម៌ដែរបាទអញ្ចឹងយើងគ្រប់គ្នាយើងចង់បានសេរីភាពយើងចង់បានអិសរភាពចង់បានរស់ដោយគ្មានសម្ពាធបាទហ្នឹងតើរស់នៅរបៀបម៉េចយើងសាងមិត្តរបៀបម៉េចវាអត់មានពេលហួសពេលចាប់ដើមទេចាស់សំណួរថាពេលពឹងគេពិបាកយើងអត់ផឹកដែរទេពេលពឹងគេពិបាកហ្នឹងហើយអញ្ចឹងយើងត្រូវមើលមនុស្សដែលយើងរាប់អានអញ្ចឹងណាមើលគួររាប់អានណាខ្ញុំទៅតែមកប្រឡូកនៅក្នុងជីវិតក្រហមហ្នឹងខ្ញុំយកខ្លួនឯងជាឧទាហរណ៍អញ្ចឹងបើក្នុងសង្គមខ្ញុំមិនដែលប្រឡូកទេប្រឡូកឲ្យវាជោគជាំយ៉ាងម៉េចក្នុងសង្គមអត់ទេហើយកាលដែលជីវិតខ្ញុំត្រូវផ្ជុះត្រូវភ្លៀងក៏ខ្ញុំមិនទៅខូចចិត្តទៅផឹកស្រាសំមិត្តនៅក្នុងវងស្រាមកវិញអត់ទេអត់មានខូចចិត្តទេមិត្តផ្លូវធននេះបាត់អស់ហើយគឺទន់សំមិត្តក្នុងទៀមស្រាមកវិញសិនព្រោះអ្នកទៀមស្រាគេមិនដែលដឹងរឿងយើងអត់ចឹងណាហ្នឹងហើយចឹងបានថាសំខាន់បើយើងទៀមទាពីគេច្រើនវាលំបាកមែនហើយយើងនឹកទៅដល់រឿងពឹងគេពឹងឯងហ្នឹងវាពិបាកមែនហើយចឹងបានជាត្រូវរស់ឲ្យមានលំនឹងខ្លួនឯងហើយនឹងខ្លួនឯងនេះមិនមែនមិនចេះរាប់អានទេខ្ញុំគិតថាអ្នកផឹកស្រាទាំងអស់មិនមែនសុទ្ធតែមនុស្សចិត្តដាច់មិនមែនសុទ្ធតែមនុស្សពឹងមិនបានទេហើយក៏មិនមែនសុទ្ធតែមនុស្សប្រមឹកអ៊ូអែផឹកមិនដឹងទឹកត្បន់ដែរខ្លះក៏ហូបក្រាន់តែដើម្បីសុបាយតិចតួចអីចឹងណាហើយអូកិច្ចការងារគាត់អីចឹងហើយនៅពេលណាដែលយើងដឹងយើងមានខ្លួនយើងពិតប្រកបខ្ញុំគិតថាបើ10នាក់ឈប់រាប់អានយើងទេហៅថាមានមិត្តទាំងអស់10នាក់នៅសល់តែម្នាក់ក៏នៅតែល្អគាត់ជាអ្នកផឹកដដែលចុះនិយាយឲ្យយល់គ្នាខ្ញុំគ្រាន់តែឈប់ផឹកខ្ញុំគ្រាន់តែមិនផឹកប៉ុន្តែខ្ញុំគ្រាន់តែមិនរាប់អានស្រាប៉ុន្តែខ្ញុំនៅតែរាប់អានបងឯងដដែលខ្ញុំរាប់អានមនុស្សវាអាស្រ័យលើទំនាក់ទំនងរបស់យើងដែរហ្នឹងហើយប៉ុន្តែបើសិនជាធ្វើយ៉ាងហ្នឹងហើយនៅតែរកម្នាក់ណាមួយមកជាមិត្តមិនបានព្រោះគេត្រូវការតែផឹកបានរាប់អានយើងអញ្ចឹងយើងផ្ដើមរាប់អានអ្នកអត់ផឹកទៅអីប្រទេសអ្នកកាន់ពុទ្ធសាសនាមួយទាំងមូលរួមមិត្តអ្នកអត់ផឹកស្រាម្នាក់មិនបានមែនអូវាសឿងឡើងមកកូនព្រះបើប្រទេសហ្នឹងអ្នកអត់កាន់ពុទ្ធសាសនាអានោះប្រហែលជាយើងមិនអាចទៅរកអ្នកអត់ផឹកស្រាបានទេប៉ុន្តែប្រទេសនេះណាប្រកាសខ្លួនឯងអ្នកកាន់ពុទ្ធសាសនាហើយអ្នកកាន់ពុទ្ធសាសនាជាក្រហមហ្នឹងត្រូវមានសីល5
សិល5នេះគឺអត់ផឹកនឹងហើយអញ្ចឹងមានន័យថាមកជុំជីវិតយើងនឹងអត់មានអ្នកមានសិល5មួយហ្នឹងហើយសាពីយើងទៅពីយើងនឹងទៅអូច្បាស់ច្បាស់ថាយើងពិតជាអត់ទេពិតជាអត់ទេហើយសម័យនេះក៏វាមានអ្នករៀនធម៌ក៏វាមានអ្នកសិក្សាពធក៏មានអ្នកអត់ហូបដែរតែនិយាយនេះមិនមែនឲ្យខ្ញុំឲ្យចោលមនុស្សអ្នកហូបទេអ្នកខ្លះគាត់ហូបគាត់ដឹងយើងទៅគ្រាន់តែមិនហូបគ្រាន់តែមិនជុំគ្នាសប្បាយប៉ុន្តែសុខទុក្ខនៅតែដឹងគ្នាដដែលហ្នឹងហ្នឹងហើយវាអាស្រ័យលើទំនាក់ទំនងយើងដែរអញ្ចឹងណាដូចខ្ញុំនៅរាប់អានខ្ញុំនៅរាប់អានអ្នកខ្លះខ្ញុំឃើញគាត់ស្ដាប់ធោះស្ដាប់ធោះតាំងខ្ញុំនៅលោកស្មានថាគាត់អត់ហូបដល់ខ្ញុំសឹកមកបានដឹងថាគាត់ហូបប៉ុន្តែខ្ញុំនៅតែរាប់អានខ្ញុំទៅខ្មែរជួងកៅខ្ញុំទៅលេងគាត់ទៀតហ្នឹងហើយគាត់ផ្ដាំខ្ញុំបើមកកុំភ្លេចគាត់គាត់នៅហូបប៉ុន្តែគាត់រាប់អានខ្ញុំហើយខ្ញុំដាក់សញ្ញាថាខ្ញុំអត់ហូបគាត់គ្មានបោះបង់ឈប់រាប់អានខ្ញុំហ៎ឃើញទេចឹងយើងត្រូវមានខ្លួនយើងពិតប្រាកដគេដឹងថាយើងជាអីពិតប្រាកដអត់ខ្លាចមុខខ្លាចក្រោយនឹងបើចង់រស់ដោយមានអិសរភាពអាហ្នឹងវាទាល់តែអត់ខ្លាចបាត់អីបើខ្លាចបាត់អីហើយគ្មានរស់ដោយអិសរភាពកើតទេហ្នឹងហើយយ៉ាងបាននៅក្នុងកម្ពីឧទានខ្ញុំថ្ងៃមុនខ្ញុំច្រឡំថាក្នុងកន្លែងធម្មបទតន្តែពិតហួសធម្មបទបន្តិចនៅកន្លែងឧទានបិដក52ដដែលដែលព្រះអង្គត្រាស់ថាសព្វពេញបរៈវៈសੰទុក្ខំហ្នឹងហើយបងប្អូនអាចសរសេរទុកពាក្យហ្នឹងល្អដែលលោកដែលព្រះអង្គសម្ដែងថាសព្វពេញបរវៈសੰសព្វពេញហ្នឹងយើងសរសេរសពូជើងវោហើយបរដកឃ្លាមកបរវៈសੰហ្នឹងបរសសអូវោសបរវោសសរអមហ្នឹងណាបរវសੰវសੰហ្នឹងប្រែថាអំណាចហើយបរៈហ្នឹងអ្នកដតីឬក៏ជនដតីហ្នឹងហើយដល់លោកប្រែលោកថែមពាក្យសព្វពេញហ្នឹងប្រែថាសព្វពេញបរៈវេសੰហ្នឹងប្រែថាប្រយោជន៍ណាមួយប្រយោជន៍ណាមួយលោកប្រែថែមក្នុងពាក្យបាលីហ្នឹងមិនមានទេអណាក្នុងអត្តកថាលោកឲ្យប្រែថែមអញ្ចឹងថាដែលនៅក្នុងអំណាចនៃជនដតីណាបរវសੰងនឹងនៅក្នុងអំណាចនៃជនដតីអីសត្វពេញនឹងទាំងអស់នៅក្នុងអំណាចអ្នកដតីទាំងអស់ទុក្ខំដកឃ្លាមិនទុក្ខំតួស្រអុកក៏ជាខស្រអំទុក្ខំនឹងប្រែថានាំមកនៅទុក្ខអញ្ចឹងប្រយោជន៍ណាមួយដែលនៅក្នុងអំណាចនៃជនដតីទាំងអស់នាំមកនៅទុក្ខ
អញ្ចឹងរបស់មានប្រយោជន៍ណាមួយបាទសັບសັບពាំងស្រីពេជ្រសរសេរដាក់ស្រអំផងកន្លែងសັບពាំងណាសពួរជាងវោដាក់ស្រអំផងហើយបរៈវសាំងនឹងត្រូវហើយហើយដកឃ្លាថែមទុកខាងមួយទៀតតួស្រអកជាងខស្រអំអញ្ចឹងប្រយោជន៍ណាមួយដែលស្ថិតនៅក្នុងអំណាចអ្នកដតីទាំងអស់ណាមអនុទុកឆាយចំតានជំវិញខ្លួនខ្ញុំសពអ្នកផឹកតែគេនៅរាប់អានខ្ញុំដដែលបាទមានអីមិនមែនថាគាត់អ្នកហូបហ្នឹងវាឃើញតែស្រាមិនរាប់អីវាអាចមានអ្នកដែលគាត់ល្អចឹងដែរបាទហើយសំខាន់យើងសិតខ្លួនយើងយ៉ាងម៉េចដូចថាយើងបណ្ដោះខ្លួនយើងយ៉ាងម៉េចឲ្យគេស្គាល់យើងអញ្ចឹងទៅដូចបងបងខ្លះរាប់អានខ្ញុំគាត់ញោះខ្ញុំលេងពេលដែលខ្ញុំទៅនៅតុមួយគ្នាគាត់ហូបមើលចាក់ឲ្យលោកប្អូនតិចមកចាក់ទៅខ្ញុំសុំអត់ទៅហើយគាត់ថាបងធ្វើលេងតែគាត់ហូបតិចស្រាក្ហមអីចឹងទៅអានឹងធ្វើម៉េចគាត់អញ្ចឹងខ្ញុំអត់ទៅតែរាប់អានគ្នានៅតែរាប់អានដដែលបាទមីសុភាសັບទាំងបរៈបរៈវសាំងវសាំងនោះវតមួយបានហើយដកវមួយចេញបាទបរៈវសាំងហើយទុកខាងណាមោមោបៃមែនសេត្រូវអស័ព្ទទាំងបរៈវសាំងទុកខាងរបៀបសរសេរក្នុងបៃដកលោកឲ្យសរសេរអញ្ចេះប្រែកន្លែងប្រយោជន៍ណាមួយនឹងដាក់ក្នុងរងវងកញ្ចក់ដាក់មកបងចោប្រយោជន៍តាមមួយព្រៃពេជ្រសរសេរត្រូវហើយហ្នឹងណាប្រយោជន៍ណាមួយដែលនៅក្នុងអំណាចណាអំណាចនៃជនតតីបាទចឹងខ្ញុំនិយាយមកទៀតថាប្រយោជន៍ណាមួយយើងដាក់ក្នុងវងកញ្ចក់អានឹងដោយសារលោកប្រែបន្ថែមនេះឲ្យស្ដាប់បានហើយបាត់មកវិញដែលនៅក្នុងអំណាចនៃជនដតីហើយដកឃ្លាទៅនាំមកនៅទុកនាំមកនៅទុកជាងស្អីក៏ដោយបើយើងសង្ឃឹមសេចក្តីសុខនៅលើអ្នកដតីនោះណាគឺរស់អត់បានសុខទេហ្នឹងហើយដោយពាក្យមួយគេនិយាយថារបស់ដែលគេឲ្យបានគេក៏អាចយកទៅវិញបានដែរនឹងនិយាយភាសាសាមញ្ញធម្មតាណាដូចគេសរសើរយើងបានក៏គេអាចនិន្ទាយើងបានដែរឃើញទេគេអាចរាប់អានយើងបានគេក៏អាចឈប់រាប់អានយើងបានដែរគេអាចយើងពឹងបានគេក៏អាចលែងជាទីពឹងរបស់យើងបានដែរអញ្ចឹងបើយើងសេចក្តីសង្ឃឹមសេចក្តីសោកប្រយោជន៍ណាណានៅលើតែអ្នកដតីទាំងអស់ទៅហើយគឺរស់នៅនឹងជួបតែទុក្ខកង្វល់គ្មានអិសរិយភាពទេហ្នឹងពាក្យហ្នឹងគូចាំល្អណាស់ពាក្យព្រះអង្គតាពេញបរៈវសាំងទុក្ខังអឺ
គង់ម៉ាលីជម្រាបសួរលោកគ្រូពីចម្ងាយមិនផឹកគ្មានដែលផឹកផងអើខ្ញុំមិនដែលផឹកផងមានអ្នករាប់អានដដែលអើមានអ្នករាប់អានដែរបើគេមិនរាប់ជារឿងរបស់គេមិនមែនពាក់ព័ន្ធនឹងយើងផងបាទត្រូវហ្នឹងហើយពីព្រោះបើសិនបើយើងគ្រាន់តែឈប់ផឹកហើយគាត់ឈប់រាប់អានខ្ញុំគិតថាមិនដឹងស្ដាយទៅអីផងខ្ញុំគិតចឹងណាអត់ដឹងស្ដាយទៅអីហ្មងអានេះគ្រាន់តែយើងឈប់ផឹកឈប់រាប់អានយើងហើយចុះទម្រាំតែយើងធ្វើអីមិនល្អជាងនឹងទៀតចុះទម្រាំតែយើងមានគ្រោះថ្នាក់អីឲ្យគាត់មករាប់អានយើងម៉េចយើងអត់តន់មានបាត់អក្រិតអីផងអត់តន់ធ្វើអាក្រក់ស្អីផងគ្រាន់តែឈប់ផឹកឈប់រាប់អានយើងអើតែចឹងយើងខំទៅផឹកវិញណាដើម្បីឲ្យគាត់រាប់អានដើម្បីឲ្យវាបានស្វឹងដែរទៅវាអត់ត្រូវចឹងណាវាអត់ត្រូវហ្នឹងហើយគិតមកទៀតកន្លែងហ្នឹងណាសូម្បីសិស្សរៀនអភិធម្មរបស់ខ្ញុំខ្លះគាត់ប្រាប់ថងគាត់អត់តន់ដាច់នៅជួបមិត្តភ័ក្តិអីហ្នឹងនៅកំដរគេចឹងដែរហ្នឹងក៏ខ្ញុំអត់បខំខ្ញុំអត់បខំថាអេមករៀនអភិធម្មជាមួយខ្ញុំហ្នឹងត្រូវតែផ្ដាច់បើមិនផ្ដាច់មកឲ្យរៀនទៅក៏ខ្ញុំមិនថាកម្រិតធ្វើបានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅស្ដាប់ទៅរៀនទៅវាលោមានពេលខ្លះទៅបនិស័យវាចាស់ខ្លាទៅប្រដាច់ដោយខ្លួនឯងទៅល្អមានណាទៅបខំខ្ញុំក៏អត់បខំគេឲ្យឈប់ដែរឃើញទេហ្នឹងហើយយើងអ្នកឈប់ក៏យើងមិនបង្ខំគេឲ្យឈប់បានត្រឹមបយលទេតែយើងមិនបង្ខំឲ្យឈប់ទេហ្នឹងហើយឥឡូវបានមកកណិតណាសັບពាំងបរវសੰងទុក្ខังប្រយោជន៍ណាមួយដែលនៅក្នុងអំណាចនៃជនដតីទាំងអស់នាំមកនៅទុកនាំមកនៅទុកបាទហើយមកឃ្លាទៀតគូគ្នាហ្នឹងណាគូគ្នាហ្នឹងព្រះអង្គថាសັບពាំងយើងសរសេរពាក្យសັບពាំងដដែលមកសពួរជើងវោស្រអំណាសັບពាំងហើយដកឃ្លាទៅអ៊ីសរិយងអ៊ីសរិយងអ៊ីសរិយងហ្នឹងសរសេរអ៊ីពេញតួសជើងសហើយរស្រអេយោស្រអំហើយដកឃ្លាទៅសុខังសស្រអខស្រអំហ្នឹងហើយពាក្យហ្នឹងល្អបងប្អូនល្អមែនពុទ្ធតម្រាស់មួយមួយគឺថាណាស់តែយើងសិក្សាមិនដល់ទេសិក្សាដល់មកគឺដាក់ក្នុងជីវិតយើងហ្នឹងត្រង់ភ្លឹងជាលហឹមយ៉ាងសັບពេញអិសរិយងសុខังប្រែថាអិសរភាពទាំងអស់សັບពេញអិសរិយងហ្នឹងអិសរភាពទាំងអស់នាំមកនៅសុខហ្នឹងហើយមិនសុភាស្រីត្រូវឯនេះសັບពេញអិសរិយងសុខังអិសរភាពទាំងអស់នាំមកនៅសុខអិសរភាពហ្នឹងគឺថាមានខ្លួនយើងជាធំមិននៅក្នុងសម្ពាធកាលណាការរស់នៅដោយមានការគិតត្រូវនិយាយត្រូវធ្វើត្រូវមានអិសរភាពក្នុងការសម្រេចដោយខ្លួនឯងហើយគឺនាំមកនៅសេចក្តីសុខហើយពីព្រោះ
ពីព្រោះយើងអត់ពឹងសុខចូលពីខាងផងនេះចង់មានអិសរភាពមែនទេចង់មានសេរីភាពមែនទេចង់មានសន្តិភាពមែនទេកុំភ្លេចសាងសន្តិភាពផ្លូវចិត្តរបស់យើងនឹងចង់ដែរតែនឹងឲ្យតែនៅខាងក្រៅច្រើនហ្នឹងចង់ដែរតែរហូតបាទអរគុណបងប្អូនបានសរសេរចែកគ្នាស្រីពេជ្រសរសេរត្រូវសັບពាំងបរិបសង្ទុកខੰងប្រយោជន៍ណាមួយដែលនៅក្នុងអំណាចនៃជនដតីទាំងអស់នាំមកនៅទុកសັບពាំងអិសរិយសុខੰងអិសរភាពទាំងអស់នាំមកនៅសុខបាទត្រូវហ្នឹងហើយអើខាវីដោយខ្ញុំកាល7ឆ្នាំមុនក៏នៅផឹកផឹកតែពេលបានស្ដាប់បានយល់ក៏ឈប់ផឹកដោយមិនស្ដាយស្រណោះដោយពោះសក់ស្រកាយអញ្ចឹងដែរអានិសង្ឃនៃការស្ដាប់យល់បាទសាធុសាធុសាធុទីមប្រុសសាធុសាធុលោកគ្រូដែលបានបញ្យល់ខ្ញុំអរគុណលោកគ្រូបាទសាធុសង្ឃឹមថាទីមប្រុសមានបនិស័យល្អនឹងផ្ដើមស្ដាប់ដើមរៀនឲ្យបានច្រើនហើយខ្ញុំបានស្ដាប់លោកគ្រូតាមវិទ្យុតាំងពីឆ្នាំ2008រហូតមកដល់បច្ចុប្បន្នបាទច្រើនណាស់អញ្ចឹងហើយម្យ៉ាងទៀតយើងរៀនបង្កើនទំនាក់ទំនងល្អទាំងជាមួយអ្នកហូបក៏ដោយទាំងហើយជាពិសេសត្រូវមានសង្ឃឹមថាមនុស្សគង់តែមានធាតអ្នកស្រឡាញ់សិលគង់តែមានធាតអ្នកមិនហូបសារាហ្នឹងហើយពីព្រោះអ្វីដែលយើងគួរតែមានសង្ឃឹមនោះពីព្រោះយើងបានដាក់ថាប្រទេសយើងនឹងអ្នកកាន់ពុទ្ធសាសនាហ្នឹងហើយទេពធីតាឃើញសួរពីបៃតងពីអនុពពីកថាពពីកថាហ្នឹងយើងដាក់ជើងវោក្រោមពោមួយទៀតកថាហ្នឹងមិនគួរទេកបន្សេត្រូវគឺអណូស្រអបស្រអពូជាងវោហើយស្រអីកថស្រអាអនុពពីអនុពពីកថាប្រែថាកថាឬក៏ពាក្យសម្ដីដែលពោលតាមលំដាប់តាមលំដាប់ពីទានទានកថាអញ្ចឹងណានឹងនិយាយពីការឲ្យទានសីលកថានិយាយពីសិលហើយសង្ឃសក្កកថានិយាយពីឋានសួគ៌ហើយអាទីនវកថាហ្នឹងកថានិយាយពីទោសរបស់កាមហ្នឹងហើយនឹងប្រយោជន៍នៃការបួសអញ្ចឹងណានឹងប្រយោជន៍នៃការលះលោកនេះទាំងអស់ដំបូងនិយាយពីទានហ្នឹងណាទានហើយសិលសិលហើយឋានសួគ៌អ្វីដែលដែលនាំមកនៅសុខសប្បាយក្នុងភពដំបូងឡើយតែចុងក្រោយគឺរលាស់ចេញបាទហ្នឹងហើយច្រើនទៅនេះរាយារីយ៉ាសូខ្ញុំក៏ឈប់ដែរលោកគ្រូបាទច្រើនណាស់មិនមានតែអ្នកផឹកទេក៏មានអ្នកអត់ដែរអញ្ចឹងយើងត្រូវមានគុណភាពរបស់យើងហើយយើងពង្រីកបរិមាណនៃអ្នកដែលរសាសិលព្រោះយើងចង់ឲ្យសង្គមយើងល្អយើងកុំនាំគ្នាលើកតម្កើងគ្រឿងអបាយមុខនឹងរតនាអលអរនេះក៏ឈប់ដែរនេះច្រើនណាស់មានសាកសីច្រើនណាស់ឈប់ច្រើនណាស់បាទ
យើងមិនអាចឲ្យសង្គមនឹងល្អបានទេបើសិនជាយើងមានមួយចំណែកដែរក្នុងការបរិភោគទឹកស្រវឹងហ្នឹងខ្ញុំឃើញប្រហែលថ្ងៃនេះឃើញការប្រតិកម្មរឿងផ្សាយសារាអីអីងាន់អីហ្នឹងហ្នឹងហើយល្អហើយប្រតិកម្មប៉ុន្តែលើសពីប្រតិកម្មគឺយើងម្នាក់ម្នាក់ហ្នឹងផ្ដើមឈប់ពីខ្លួនយើងហ្មងអាហ្នឹងខ្លាំងហ្មងតែបង្ហាញឲ្យឃើញថាឈប់ហ្នឹងរស់កើតអត់ណាហ្នឹងហើយជើងកាយយើងទៅទៅជាមួយនឹងអ្នកផ្សាយតែយើងផឹកដែរណាអាហ្នឹងវាហ្នឹងនេះច្រើនណាស់ថារស់ក៏ឈប់ net សាំក៏ឈប់ហ្នឹងហើយម៉ាក់អូនដានហ្នឹងក៏ឈប់ហ្នឹងហើយអានេះខ្ញុំមិនទៅនិយាយស្អីបន្ទោសអ្នកដែលកំពុងតហូបអីទេនៅចូលចិត្តនៅឆ្ងាញ់ក៏មិនដឹងធ្វើម៉េចដែរបាទអត់មានទៅបៀតបៀនអីទេបើគាត់ថាបើយើងជាអ្នកកាន់ពុទ្ធសាសនាហ្នឹងយើងកុំភ្លេចមើលខ្លួនយើងផងសិល5ហ្នឹងតើយើងអាចរក្សាបានប៉ុណាហ្នឹងហើយយើងល្មមកាត់បន្ថយការរិះគន់គ្នាទៅវិញទៅមកមើលកំហុសខ្លួនឯងជាពុទ្ធបរិស័ទហ្នឹងគាត់ថាផឹកស្រាមួយហ្នឹងខុសបានហើយតែយើងមានសិទ្ធិអីទៅតេះដៀលអ្នកដទៃគាត់ថាសិក្ខាបទយើងតិចមួយហ្នឹងធ្វើមិនបានហ៎ខ្ញុំធ្លាប់ចូលទៅក្នុងសង្គមខ្មែរដល់នេះមានអ្នកផឹកផឹកនឹងឌឺខ្ញុំច្រើនដែរណាខ្ញុំអោឲ្យខ្ញុំណាខ្ញុំអោទៅខ្ញុំអង្គុយញឹមញឹមអញ្ចឹងដែរពេលខ្ញុំអង្គុយក្នុងហាងនោះតាមពិតខ្ញុំកាលនោះទៅសួរហាងសួរអីចង់រៀបមង្គលនៅនេះហ៎ទៅជួបម្ចាស់ហាងវាមិនមែនទៅអង្គុយផឹកជាមួយគេអីខ្ញុំគ្រាន់តែទៅសួរហាងហ្នឹងដូចថាមានទទួលការរៀបម្ហូបពិធីអីឬក៏អត់ចឹងណាមិនអង្គុយទៅចាយូរទៅជួបមិត្តភ័ក្តិជួបអីអ្នកអបអានគ្នាហ្នឹងអង្គុយទៅដល់ម៉ោងល្ងាចគេដាក់សារាដាក់អីមកតុផ្សេងមិនមែនតុខ្ញុំហ្នឹងទេកាត់ call video ទៅ live ផងមិនដឹងហ្នឹងលើកស្រានេះនេះលើកកែវស្រាចឹងហ្នឹងដាក់មកចំខ្ញុំនេះនេះមកជួបអ្នកមានបុណ្យហ្នឹងនេះនឹងក៏ធ្វើខ្ញុំឈឺមិនដឹងហ្នឹងបាទខ្ញុំជាឈឺអីទេណាអូសង្គមយើងចឹងតាពួកខ្ញុំនៅបួសយូរខ្ញុំអត់ដឹងទេគេឲ្យតម្លៃស្រាចឹងទៅហើយគាត់អង្គើកំពុងតែគិតថាគាត់នឹងមានតម្លៃហើយកំពុងតែលើកកែវស្រាឲ្យស្រីទៀតប្រាប់ call ឬក៏call ឬក៏កំពុងតែ live ក្នុង Facebook ក៏មិនដឹងឯងវីដេអូនឹងមានអ្នកផ្ញើឲ្យខ្ញុំមើលដែរខ្ញុំអង្គុយខ្ញុំមិនបានចាប់អារម្មណ៍ច្រើនដល់គេផ្ញើវីដេអូមកឲ្យមិនដឹងគាត់ឌឺឲ្យខ្ញុំលើកកៅស្រ័យស្រីសាច់ឡើងស្អាតខ្មែរប្រហែលជាគាត់គិតថាខ្ញុំទៅអង្គុយផឹកដែរក៏មិនដឹងខ្ញុំថាអានឹងឯងដែលប្រហែលជាគេគិតថាបើមិនផឹកទេវាសម្ពាធពិបាកដល់ចូលគេប្រហែលជាអញ្ចឹងអីហ្នឹងឯងតាមមើលអីអាចច្រឡំថាមានតម្លៃធ្វើចឹងមានតម្លៃ
មិនអីទេអានឹងសប្បាយចិត្តធ្វើម៉េចធ្វើចឹងចុះខ្ញុំមិនជាថាអីបើខាងណាឃើញចឹងឃើញគាត់ឌឺឲ្យខ្ញុំចឹងណាគឺស្មានខ្ញុំនឹងវាអន់ចិត្តហើយបាក់ចិត្តទៅផឹកដូចគាត់ដែរក៏មិនដឹងប្រុសប្រុសអីទៅគ្រាន់តែលេងស្រីសាច់លឹងស្អាតថាចឹងចុះគឺស្អាតមែនគាត់នឹងស្អាតមែនខ្ញុំឃើញស្អាតពើស្អាតមែនមិនដឹងមកឃើញគាត់រូបរាងស្អាតបាទនឹងតែលើកកៅស្រាឌឺនេះមកមកជួបអ្នកមានបុណ្យនោះនេះហ្នឹងហើយប៉ណ្ណាវៃវៃទៅផ្ដើមចេញពីខ្លួនយើងរស់ចង់មានអិសរភាពកុំទៀមទារបស់ខាងក្រៅមកតម្រូវចិត្តយើងយើងសັບទាំងអិសរិយ័ងសុខังណាដូចលោកធម៌ចឹងឧទាហរណ៍ថាបើយើងមិនទៀមទាការសរសើរចុះបាត់សរសើរយើងកើតទុកឯងថាអត់ទេចុះមិនបានជាគេសរសើរក្រោយមកគេអត់សរសើរយើងកើតទុកព្រោះយើងផ្ញើសេចក្តីសុខនៅលើការសរសើររបស់ជនដទៃវានៅក្នុងអបទទី1ថាសັບពាំងបរវសੰទុក្ខំចឹងបើប្រយោជន៍ណាណាទាំងអស់សេចក្តីសង្ឃឹមណាណោះទាំងអស់វានៅក្នុងអំណាចអ្នកដទៃណារស់នៅមិនបានសុខទេឬក៏យើងត្រូវការទូនទីយើងត្រូវការតំណែងចឹងគេអាចឲ្យបានទេប៉ុន្តែនៅក្នុងអំណាចអ្នកដទៃនោះគេឲ្យឯងចូលលោតាគេមកឲ្យលោគេដកចេញបាត់ទៅម៉េចបើយើងជាប់ជាមួយនឹងតំណែងហ្នឹងកើតទុកអត់នេះខ្ញុំកាន់តែបែកអូស្អីទៀតលៀបសការៈអ្នកដតីឲ្យលៀបឲ្យសការៈមកយើងបានយើងសុខយើងច្រឡំថាយើងបានសុខអត់ទេសុខគេណែឲ្យហ្នឹងទៅថ្ងៃណាគេលែងឲ្យវាមិនកើតទុកហ៎រាប់អានចឹងដែរទៅណាមកណាគេរាប់អានច្រើនគឺគ្រប់គ្រងច្រើនឯងមកគេជួយរាប់អានបើយើងដាក់អានឹងសំខាន់នៅអ្នកដតីហ្នឹងកើតទុកហើយអញ្ចឹងហើយបានយើងមើលតារាកូរ៉េច្រើនណាស់ដែលសម្លាប់ខ្លួនអាហ្នឹងហើយប្រយោជន៍នៅក្នុងកណ្ដាប់ដៃអ្នកដតីមានន័យថាអ្វីៗផ្ញើវាសនានៅលើអ្នកដតីប្រកួតប្រជែងទៅវាមិនឈ្នះគេនោះវាខ្លាំងជាងគេមានប្រជាប្រិយជាងទៅចិត្តចង់កងាប់ឆ្លប់តដើរទូឯកគេទម្លាក់មកទូរងចង់កងាប់ឃើញទេពួកអីព្រោះមិនដែលរកសេចក្តីសុខជាអិសរៈនៅក្នុងខ្លួនទេចាំមេគាវធរដែលពុទ្ធបរិញ្ញឲ្យពង្រឹងនៅឯណាពង្រឹងផ្លូវចិត្តរបស់យើងហ្នឹងឲ្យវាមានអិសរៈភាព
ផ្ដើមពីការគិតត្រូវផ្ដើមពីការធ្វើត្រូវផ្ដើមពីការនិយាយត្រូវហើយបើត្រឹមត្រូវហើយមិនខុសច្បាប់មិនបៀតបៀនអ្នកដទៃនោះហើយជាការរស់ដោយមានអិសរិយភាពតែបើធ្វើខុសច្បាប់ហើយបៀតបៀនអ្នកដទៃហើយឬក៏ផ្ញើវាសនាលើអ្នកដទៃហើយទោះមិនខុសច្បាប់ទោះមិនបានបៀតបៀនអ្នកដទៃតែបើផ្ញើសេចក្តីសុខនៅលើអ្នកដទៃការរាប់អានពីអ្នកដទៃខ្លាំងរស់នៅមិនមានអិសរិយភាពទេប៉ុន្តែភាពជាអិសរិយភាពគឺត្រូវរស់នៅដោយធម្មជាតិជីវិតគឺធម្មជាតិត្រូវប្រើប្រាស់ធម្មជាតិឲ្យបានល្អនៅពេលដែលធម្មជាតិនឹងបានរៀបរយល្អហើយគុំខ្វល់ច្រើនថាអ្នកណាមិនត្រូវការសំខាន់ថាតើធម្មជាតិមួយនឹងមានតម្លៃសម្រាប់គេឬអត់ខ្ញុំទូយ៉ាងដូចជាផ្កាកុលាបជាពូជល្អផ្កាកុលាបមិនបានសុំសេចក្តីស្រឡាញ់ពីមនុស្សទេតែវាមានធាតុល្អដោយខ្លួនវារូបល្អដោយខ្លួនវាពណ៌ល្អដោយខ្លួនវាផ្កាម្លិះវាមានធាតុក្រអូបដោយខ្លួនវាវាអត់ខ្វល់ថាណាណាមិនស្រឡាញ់វានោះទេតែវារស់ជាខ្លួនវាវាបើកជីវជាតិរស់ជាកលាបទោះផ្កាស្បៃរឿងទោះផ្កាឈុករត់ផ្កាធំប៉ប៉ណ្ណាអានឹងរឿងរបស់ឈុករត់ផ្កាឈុកល្អប៉ណ្ណាអានឹងរឿងរបស់ផ្កាឈុកខ្ញុំមិនមែនផ្កាឈុកហ្នឹងយោធម្មជាតិជាឧទាហរណ៍រស់ដែលមានអិសរិយភាពគឺរស់តាមបែបធម្មជាតិហ្នឹងរស់តាមបែបធម្មជាតិទើបជីវិតមានអិសរិយភាពហ្នឹងហើយប៉ុន្តែបើខ្លួនយើងវារត់តម្លៃខ្លួនឯងមិនឃើញផងរੋចំណុចខ្លាំងខ្លួនឯងមិនឃើញផងយើងរស់នៅក្នុងភាពសង្ស័យខ្លួនឯងទៀតមិនដឹងថាខ្លួនឯងទៅមុខរួចអត់ចុះបើខ្លួនយើងរស់នៅដោយភាពសង្ស័យនឹងខ្លួនឯងទៅហើយតើឲ្យអ្នកដទៃណាមកជឿជាក់លើយើងមែនទេបងប្អូនចាស់ណាមើលបើគ្រាន់តែយើងនឹងយើងសង្ស័យខ្លួនឯងដែរធ្វើឲ្យអ្នកដតីដែលរាប់យ៉ាងយើងជឿជាក់ថាយើងមនុស្សបែបណាមួយឲ្យប្រកបជាមិនបានអញ្ចឹងដំបូងដៃគឺត្រូវដាំខ្លួនឯងឲ្យល្អឲ្យមានខ្លួនឯងពាក្យថាខ្លួនឯងក្នុងទីនេះគឺជាបញ្ញត្តិមិនមែនអ្នកដតីព្រោះវានៅតែក្នុងរឿងខណ្ឌ5តដាលហ្នឹងប៉ុន្តែវាមិនច្រឡំទៅអញ្ញាអញ្ញាជាមួយអ្នកដតីច្រើនគឺរកពេលមកពង្រឹងខ្លួនឯងបងប្អូន
បងប្អូនមើលមកខ្ញុំអ่ะខ្ញុំគ្មានជាមនុស្សអស្ចារ្យអីទេជាមនុស្សសាមញ្ញម្នាក់ខ្ញុំចូលចិត្តរឿងខ្លួនឯងមិនមែនយកមកថាវាអស្ចារ្យទេថាខ្ញុំអត់អស្ចារ្យទេខ្ញុំជាមនុស្សសាមញ្ញម្នាក់តួនាទីអត់មានបើគេចង់ទម្លាក់ខ្ញុំនឹងទម្លាក់ទៅណាដែរហងៃវាអត់មានសោះមកចុងក្រោយខ្ញុំលាលែងតែឯងអស់លីងនេះខ្ញុំចង់រស់តែខ្លួនឯងណាខ្ញុំនិយាយថារូបភាពជាខ្លួនឯងខ្ញុំចង់និយាយដោយខ្ញុំមិនពាក់ផ្លាកតួនាទីខ្ញុំមិនពាក់ផ្លាកនាទីនេះនាទីនោះខ្ញុំនិយាយចែកតែពាក្យរបស់ព្រះពុទ្ធសម្រាប់តែមេរៀនជីវិតហើយខ្ញុំនិយាយក្នុងនាមជាបុរសសាមញ្ញម្នាក់អត់តួនាទីអីនោះខ្ញុំចង់ចឹងខ្ញុំស្គងចង់ស្គាល់ខ្លួនខ្ញុំណាដូចខ្ញុំលៀនឯងតណៃឲ្យអស់ខ្ញុំចង់ស្គាល់ខ្លួនខ្ញុំថាមកអស់តណៃឲ្យលីងមើលតាមេរៀនដែលខ្ញុំចែកហ្នឹងនៅមានមនុស្សស្ដាប់អត់ខ្ញុំចង់ពិសោធន៍មើលចឹងទៀតហើយខ្ញុំថាទាំងនៅលោកថាបើរបស់នឹងពិតហើយបើរបស់នឹងមានតម្លៃដល់មនុស្សហើយបើមនុស្សបើជារបស់នឹងមានតម្លៃដល់មនុស្សហើយខ្ញុំគិតថាវាមិនសំខាន់ខ្ញុំក្នុងភាពជាអីទេមិនបាច់ខ្ញុំឡើងងារស្អីបានគេស្ដាប់ទេខ្ញុំគិតខ្ញុំខ្លាចច្រឡំគេស្ដាប់ងារខ្ញុំជាងស្ដាប់ខ្ញុំខ្ញុំចង់ឲ្យគេស្ដាប់ខ្ញុំនិយាយមែនណាខ្ញុំចង់ឲ្យគេស្ដាប់ខ្ញុំខ្ញុំខ្លាចគេច្រឡំស្ដាប់ងារខ្ញុំងារជាមហានេះមហានោះទៅអូលោកមហានេះមកហើយទៅទទួលអត់ទទួលខ្ញុំផងទទួលមហាឯនោះអានេះខ្ញុំឯងខ្ញុំអត់មានឌៀមដាមឲ្យអ្នកណាទេខ្ញុំចង់ពិសោធន៍ជីវិតខ្ញុំអញ្ចឹងហើយខ្ញុំចង់ដឹងថាតើមេរៀននោះពិតជាអាចជួយបន្ធូរបន្ថយនៅភាពតានតឹងរបស់មនុស្សពិតប្រាកដដែរឬទេពិតជាដូចជាឱសថដែរឬទេណាឬក៏ទោះតែខ្ញុំមានស្បង់មានពណ៌ក្រហមបានមេរៀននឹងស័ក្តិសិទ្ធិអត់មានពណ៌ស្បង់មេរៀននឹងវាលែងស័ក្តិសិទ្ធិបើសិនតែគ្រាន់តែអស់ស្បង់ខ្ញុំចែកទៅលែងមានអ្នកទទួលសោះអានេះខ្ញុំត្រូវទទួលស្គាល់ថាការដែលខ្ញុំនៅលោកក៏ខ្ញុំមិនបានចែករបស់ពិតដែរព្រោះគេស្ដាប់ខ្ញុំព្រោះតែពណ៌ស្បង់ជីវរព្រោះតែផ្លាកយេហោរបស់ព្រះពុទ្ធតែប៉ុណ្ណោះទេព្រោះគ្រាន់តែសឹកបាត់មកវាលែងស័ក្តិសិទ្ធិតាមដដែលឧទាហរណ៍ខ្ញុំនិយាយនេះខ្ញុំមិនបានលើកទឹកចិត្តឲ្យប្រសងសឹកទេខ្ញុំចង់ពិសោធន៍ខ្លួនខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំចង់ពិសោធន៍ខ្លួនខ្ញុំថាអឺខ្ញុំចែកអស់រយៈពេលប្រហែលឆ្នាំមកដែលខ្ញុំមិនព្យាយាមនាំបងប្អូនធ្វើពិធីបន់ធំច្រើនទេតាំងនៅលោកម៉េះបងប្អូនយ៉ាងច្រើនខ្ញុំនាំធ្វើពិសាក់បូជាមេបូជាអីចឹងរដូវកឋិនឬក៏កាន់បិណ្ឌឬក៏រឿងបងអញ្ញាអញ្ញាច្រើនឃើញខ្ញុំមិនដែលធ្វើកាលនៅខ្ញុំនៅលោកក៏ខ្ញុំអត់ដែលនាំធ្វើអញ្ញាអញ្ញាដែរខ្ញុំមិនដែលដើរទៅប្រទេសនេះទៅធ្វើបុណ្យអីណាអញ្ញាអញ្ញាច្រើនទេអត់ខ្ញុំយកតែមេរៀនយកទៅចែកខ្ញុំយកតែធម៌យកទៅចែកតែខ្ញុំគិតទៀតខ្ញុំគិតថាតើមនុស្សដែលថាជ្រះថ្លាជ្រះថ្លានឹងព្រះអង្គសាសនានឹងពិតជាជ្រះថ្លានឹងធម៌មែនទេឬក៏ជ្រះថ្លាទាំងស្បង់នឹងខ្ញុំចង់ដឹងយ៉ាងទៀតមានពេលខ្លះឥឡូវតណៃទៅជាចៅអធិការហើយធ្លាប់គេលើកឲ្យទៅជាមន្ត្រីសង្ឃអីខ្លះដែរទៅហោះមានប្រកាសអូលោកមន្ត្រីសង្ឃនេះមកហើយខ្ញុំគិតទៀតទៅក្នុងនាមធ្វើមន្ត្រីសង្ឃខ្ញុំដើរទៅគេទទួលអញឬក៏ទទួលតណៃអញ
គិតណាគិតក្នុងចិត្តចឹងក្រោយមកលាលែងទៀតខ្លាចគេច្រឡំចង់ឲ្យគេទទួលរបស់ពិតអឺដល់ខ្ញុំព្យាយាមនិយាយឥឡូវយើងចាំណាមើលខ្ញុំលាចាកមកបើតាមតែព្យុះភ្លៀងណាបើសិនបើមេរៀននេះมันអាចមានប្រយោជន៍ដល់មនុស្សទេមកដល់ថ្ងៃនេះខ្ញុំគិតថាលែងមានអ្នកស្ដាប់ហើយព្យុះភ្លៀងនោះព្យុះធំហ่ะព្យុះបក់ខ្ញុំនឹងបក់ខ្លាំងណាស់ទី1អស់ភេទជាលោកទី2មកភេទធម្មតាត្រូវគេជេរគ្រប់ទីកន្លែងណាតែខ្ញុំនៅតែទុកចិត្តផលិតផលមួយនេះជាផលិតផលដែលមិនចេះសាបសូន្យខ្ញុំចង់ទៅ4 10ឆ្នាំតទៅមុខនិយាយមិញនិយាយយុគមិញក៏និយាយជាមួយនឹងបងគ្រូចារិកានេះរត់ដែរនិយាយគ្នាលេងហ្នឹងហើយខ្ញុំប្រកែកលោកថាអឺលោកបានប្រាប់ខ្ញុំថាមិនខ្លះពាក់ព័ន្ធនឹងការស្ដាប់ធម៌មានបរិស័ទនៅស្ដាប់ខ្លះស្ដាប់នឹងកលនៅលោកអីចេះចុះចាថាត្រូវហើយខ្ញុំកណាចង់ដឹងមួយទៀតចង់ដឹងថាការផ្សាយធម៌ដែលអត់ទម្រង់ខ្ញុំកណាចង់រស់នៅបែបជីវិតសាមញ្ញមិនចង់ធ្វើសាមញ្ញទេតែចង់រស់សាមញ្ញអត់ធ្វើណាចង់រស់សាមញ្ញជាប្តីគេធម្មតាជាឪពុកគេក៏ធម្មតារស់ធម្មតាតើធម៌របស់មនុស្សធម្មតាម្នាក់អាចចែករំលែកធម៌បានអត់អត់យកទម្រង់អីទាំងអស់អត់មានមកកតឹមតឹមអីគួយរួយបក់អីទេនិយាយហ្នឹងអត់ចង់ធ្វើមុខក្រោយហ្នឹងអញ្ចឹងខ្ញុំគិតថាបងប្អូនអាចស្គាល់ខ្ញុំបានបងប្អូនក៏មិនខកចិត្តអីច្រើនដែរបើចេះគិតឲ្យល្អបន្តិចដែលខ្ញុំនិយាយតាំងពីនៅលោកមកមិនគួរខកចិត្តទេខ្ញុំឲ្យតម្រុយខ្ញុំប្រាប់ថាខ្ញុំមានកលេសធម្មតាខ្ញុំអត់ដែលតាំងខ្លួនអស់កលេសទេខ្ញុំប្រាប់តែត្រង់ត្រង់ហ្នឹងខ្ញុំប្រាប់តែត្រង់ត្រង់ហ្នឹងអត់ដូចគេសួរថាម៉េចបានបួសខ្ញុំថាខ្ញុំបួសព្រោះចង់បានប្រពន្ធអាហ្នឹងជាការពិតពិតតាខ្ញុំមានតនយល់ធយណាអាហ្នឹងខ្ញុំនិយាយរឿងពិតតាបើសិនជាខ្ញុំបួសព្រោះអញ្ចឹងឯងមកខ្ញុំមកឆ្លើយថាអូព្រោះខ្ញុំជ្រះថ្លាអញ្ចឹងអាហ្នឹងក៏ហកអត់ខ្ញុំទៅនិយាយម៉េចហើយចុះយល់ធយហ្នឹងយល់ពេលណាយល់ដល់ខ្ញុំរៀនក្រោយនេះហ្នឹងឃើញទេដល់ឆ្នាំ2000ហ្នឹងបងខ្ញុំចាប់ដើមយល់ធម៌ហ្នឹងហើយកាលខ្ញុំបួសវាពិបាកមែននៅជនបទចង់រៀនសាលាក៏ឆ្ងាយអីក៏ឆ្ងាយហើយល្បីលោកបួសរៀនបានច្រើនអញ្ចឹងទៅឯកំពុងស្រឡាញ់គេផងអញ្ចឹងក៏គិតឃើញកត់ឃើញទៅបួសរៀនមកចេះទៅប្រហែលឆ្នាំតែ4 5 6ឆ្នាំ4 10ឆ្នាំល្មមសឹកទៅរស់នាងហ្នឹងមានស្អីទៀតបើបួសអាចចឹងមែនឲ្យខ្ញុំថាម៉េចកាន់តាំងចាប់យកខ្ញុំថាបួសតែ5ឆ្នាំហ្នឹងយ៉ាងតិច5ឆ្នាំយូរបំផុត10ឆ្នាំអស់ហើយគឺល្មមយកប្រពន្ធបានហើយក៏អញ្ចឹងហើយសួរត្រង់ខ្ញុំឆ្លើយត្រង់ឬក៏ចង់ឲ្យក៏ហោក៏ហោថាអូមកពីខ្ញុំជ្រះថ្លាអញ្ចេះចង់បានតែក៏ហោតែខ្ញុំប្រាប់ថាបួសដំបូងវាគ្មានយល់ធម៌អីទេក៏ចង់រៀនសូត្រចេះដឹងសឹកទៅការប្រពន្ធដូចតាគ្រាទេអ្នកបួសស្រុកខ្មែរទាំងអស់វាចឹងតាវាដូចតាគ្រាគេផ្សេងបួសល្មិចខ្ញុំបួសអញ្ចឹងដូចតាគ្រានៅគ្មានបានអឺ
ស្ដាប់ធូរឲ្យជ្រះថ្លារត់របួសមែនទេអ្នកបួសទាំងអស់ក្នុងសួនទឹកទឹកទាំងអស់មានពីណាស្ដាប់ធូរជ្រះថ្លាឲ្យរត់របួសបួសតាមប្រពៃណីបួសតាមទម្លាប់បួសរៀនសូត្រដូចតែគ្នាអញ្ចឹងអញ្ចឹងយើងរៀននិយាយត្រង់ត្រង់ដាក់គ្នាទៅបួសល្មិចនិយាយអញ្ចឹងទៅពេលណាយល់និយាយថាយល់ទៅពេលមិនយល់និយាយថាមិនយល់ទៅវាស្រួលខ្លួនឃើញទេហើយយើងចង់រស់មានអិសរិយភាពមិនចឹងអាហ្នឹងអិសរិយភាពរបស់ខ្ញុំខ្ញុំនិយាយអញ្ចឹងខ្ញុំថាមានកលេសខ្ញុំនិយាយថាខ្ញុំមានកលេសខ្ញុំនៅចេះស្រឡាញ់ប្រពន្ធខ្ញុំថាខ្ញុំចេះស្រឡាញ់ប្រពន្ធនៅចង់បានកូនខ្ញុំប្រាប់ថាខ្ញុំចង់បានកូនអញ្ចឹងមានអីទៅខុសច្បាប់ខុសត្រឡប់ស្អីហើយមានសេរីភាពអត់សេរីភាពឧទាហរណ៍ថាឥឡូវខ្ញុំសឹកមកអាពីក្រោយណែខ្ញុំនឹងផ្ដេះផ្ដាស់មានប្តីមានប្រពន្ធអលិអលក់មួយគ្នាអីចឹងណាអូតោះឡើយនិយាយអប់រំគេធ្វើកតំតំកតំតំអានឹងមិនបិញបងប្អូនអានេះខ្ញុំនិយាយខ្ញុំណាខ្ញុំអត់និយាយណាគេទេប៉ុន្តែខ្ញុំស្លៀកពាក់មិនខ្ញុំនិយាយមិនខ្ញុំលេងសើចខ្លះអីខ្លះពេលនិយាយមិនជីវិតខ្ញុំនៅខាងក្រោយក៏ដូចគ្នាដូចចឹងខ្ញុំអត់បានប្រយ័ត្នទេខ្ញុំអត់បានប្រយ័ត្នទេអីមុខគេនិយាយមិនក្រោយពេលគេនិយាយមិនខ្ញុំអត់មានសម្ពាធហ្នឹងទេឃើញខ្ញុំមានសេរីភាពទេគេមើលមកខ្ញុំថាអត់មិនដឹងទេតែខ្ញុំមានសេរីភាពរបស់ខ្ញុំអីណាបងប្អូនមកលេងនៅផ្ទះសួរថាតើខ្ញុំនិយាយស្អីឲ្យលើសពីខ្ញុំនិយាយពេលធัวហ្នឹងត្រូវសើចសើចត្រូវនិយាយនិយាយចឹងអ្នកមកលេងខ្ញុំផ្ទាល់ក៏តែប៉ុណ្្នឹងនិយាយលេងសើចក៏តែប៉ុណ្្នឹងហ្នឹងហើយជីវិតសាមញ្ញសាមញ្ញតែមិនសាមញ្ញហ្នឹងហើយរបៀបរបបដើមដើមហ្នឹងមិនសាមញ្ញហើយលំបាកហ៎លំបាកទៅជៀងពេកកូនជៀងពេកកូនចែកឲ្យស្ដាប់ទៀតអេលើជៀងពេកកូនយ៉ាងឈប់ស្ដាប់ឥឡូវខ្ញុំសួរខុសអីខ្ញុំសួរខុសអីវិញសិនចុះបើខ្ញុំមិនបានឲ្យលឺតើមានកូនចឹងមានអាហឺហឺពេលកូនអត់មាននរណាមិនមានអាហឺហឺពេលកូនហ្នឹងហើយចុះតើបើហឺហឺពេលកូនឲ្យលឺផងទៅគេយករបៀបយកទៅដាស់ទឿនកូនតាមរបៀបបំពេនឹងខ្លះទៅមិនស្រួលឃើញទេណែមនុស្សយើងងាយរស់អាជីវិតសាមញ្ញនឹងបានទេណាធម៌គឺធម្មតាតើយើងយល់ពាក្យធម្មតាអត់ធម្មតាដែលមិនមានសម្ពាធគឺមិនប្រកាន់ច្រើនហ្នឹងតែប្រកាន់ច្រើនវាអត់ធម្មតាទេតែប្រកាន់ច្រើនវាអត់សាមញ្ញទេហ្នឹងអញ្ចឹងបានគូនសិស្សអភិធម្មខ្ញុំដែលគាត់រៀនជាមួយខ្ញុំយូរហើយដែលគាត់ជ្រះថ្លានឹងវិខសាមសជាហ្នឹងគាត់ថាគាត់ជ្រះថ្លាគាត់ថាគាត់ជ្រះថ្លានឹងជ្រះថ្លាអញ្ចេះថាថាខ្ញុំតលាក់ខ្លួនលឿនហ្មងគាត់ថាអញ្ចឹងអានឹងពាក្យគាត់ហ្នឹងឥឡូវជិះវិខភពកនសាប់ភពជុំស្វែងគុំបណ្ដាយខ្ញុំភ្លាមនឹងខ្ញុំលើកដៃជម្រាបសួរទាំងអស់គ្នាភ្លាមគាត់ថាសម័យមិនចេញទេមនុស្សធ្លាប់តែគេគោរពចុចគាត់ដាក់ភ្លាមក៏ខ្លួនឯងជាអីចឹងមកជាមនុស្សធម្មតាហើយមិនមែនធ្វើទេអាហ្នឹងស្គាល់យើងជាអីយើងធ្វើអីជួបមនុស្សជាងកាលក្មេងមកមកខ្ញុំលើកដៃសំពះមុនណាចាំជម្រាបសួរជម្រាបលាហ្នឹងឃើញទេមានស្អីបបាក់សាមញ្ញធម្មតា
ហើយដល់ពេលយើងសាមញ្ញរស់នៅជាសាមញ្ញចឹងកុំឲ្យមានរបៀបរបបច្រើនពេកណាដើរវាស្រួលដើរទៅផ្សារគេឯងណាបងប្អូនខ្ញុំដើរទៅផ្សារគេឯងតាអ្នកផ្សារធំមួយដែរតែខ្ញុំដើរផ្សារខ្ញុំដើរធម្មតាទៅពាក់មួកពាក់មួកទៅពាក់តនុយតនុយខ្ញុំចង់បញ្យល់ថាពាក់ថារស់ដោយមានអិសរភាពនោះរស់មិនគឺរស់ធម្មតាតែបើសិនជារស់ធ្វើឲ្យគេមើលអារបៀបធ្វើត្រឹមត្រូវឲ្យគេមើលអារបៀបបញ្ជាក់ឲ្យគេមើលមកឲ្យគេជ្រះថ្លាអញ្ចឹងឲ្យគេជ្រះថ្លាអញ្ចឹងខ្ញុំអត់និយាយរឿងប្រសងទេបើប្រសងលោកត្រូវមានសក្ខីវត្តលោកត្រូវមានអីអីសង្រួមខ្ញុំចង់និយាយពីមនុស្សសាមញ្ញជាកុហករស់សាមញ្ញធម្មតាគ្មាននរណាដាក់សម្ពាធលើយើងទេគឺអាការជាប់ទម្រង់ចង់ឲ្យគេមើលមកល្មិចអាហ្នឹងហើយជាសម្ពាធទៅចេះទៅខ្លាចគេអញ្ចេះគេអញ្ចោះណាដូចជីវិតខ្ញុំអញ្ចឹងមានអ្នកឲ្យយោបល់ច្រើនដែរថាឬអីកុំឲ្យគេដឹងពេកខ្ញុំថាដឹងឲ្យហើយតោះចង់ដឹងដឹងឲ្យមិនបាច់ស៊ើបខ្ញុំមានបុតជំថាខ្ញុំមានបងប្អូនច្រើនក៏ខ្លាចគេជេរអញ្ចឹងចុះដោយទាំងកូនទាំងអីទៀតណាក៏អរគុណគាត់ដែរព្រោះគាត់ឃើញមនុស្សខ្លះនឹងចាំតែជេរក្នុងឯងតែខ្ញុំថាអើមិនបាច់លាក់ទេប្រាប់ទៅកាលណាកុំបង្ហាញកុំអួតទៅបានទេណាគាត់ចែកឲ្យដឹងថាមនុស្សដែលរាប់អានយើងគួរដឹងទៅអញ្ចឹងណារាប់អានយើងគួរដឹងទៅព្រោះអាការលក្ខគេជាចង់ដឹងអញ្ចឹងប្រាប់ឲ្យហើយទៅអញ្ចឹងស្រួលទៅបំពេញអីដើរកាត់ផ្សារមួយបង្តោអញ្ចឹងស្រួលខ្លួនអីសាមញ្ញតែមិនសាមញ្ញតែមានទម្រង់មានសម្ពាធដែរចាតែមានទម្រង់មានសម្ពាធដែរទម្រង់ខ្ញុំចង់និយាយថាទម្រង់ដែលធ្វើឲ្យគេមើលតែខ្ញុំមិនបានទៅបៀតបៀនទៅដល់ដូចជាសៃលវតីឬក៏សៃលវ៉ាដែលគាត់លះបង់កោសក់ស្លៀកសពាក់សឲ្យគាត់លះបង់ខ្ញុំអត់ទៅប៉ះពាល់ទេអានឹងជីវិតគាត់ចង់លះបង់អញ្ចឹងគាត់ចង់ទៅរស់នៅបែបហ្នឹងដើម្បីកុំឲ្យវារញ៉េរញ៉ៃណាកុំឲ្យវារញ៉េរញ៉ៃជាមួយនឹងអ្នកផ្ទះឯសាមញ្ញធម្មតាអានឹងជារឿងមួយផ្សេងអត់មែនអត់មែនថាហ្នឹងខ្ញុំទៅបៀតបៀនអ្នកភាសាសិលខ្ពស់អតិរេកសិលអីគាត់ទៅនៅវត្តស្លៀកពាក់សអីអានឹងខ្ញុំអត់ទៅប៉ះពាល់ទេខ្ញុំចង់និយាយអាសាមញ្ញនៅផ្ទះអញ្ចេះទៅមុខគេអញ្ចោះអានឹងបើគាត់អ្នកកោសក់ស្លៀកសពាក់សជីវិតគាត់អញ្ចឹងរហូតឯហ្នឹងអានឹងក៏គាត់គ្មានសម្ពាធអីដែរហ្នឹងហើយពួកគាត់អត់មានមុខមានក្រោយដែរពួកជីវិតគាត់អញ្ចឹងតែខ្ញុំនិយាយនេះចង់និយាយថាអានៅក្រោយអញ្ចេះដល់យើងឲ្យគេឃើញអញ្ចោះអានឹងនេះជាបញ្ហាមិនមែនណាដាក់សម្ពាធគឺខ្លួនឯងដាក់សម្ពាធខ្លួនឯងហ្នឹងហើយខ្លួនឯងដាក់សម្ពាធខ្លួនឯងចឹងជីវិតយើងអាចជ្រើសរើសបានបងប្អូនណាជ្រើសរើសបានសំខាន់បណ្ដោះពួយខ្លួនឯងហ្នឹងហើយដាក់គោលសមាទិដ្ឋិមួយឲ្យត្រូវហ្នឹងហើយតែត្រូវហើយវាអត់មានអីព្រួយបារម្ភថាយ៉ាងម៉េចទេគឺព្យាយាមតែអភិវឌ្ឍខ្លួនឯងអ្វីដែលខ្លួនឯងស្រឡាញ់អ្វីដែលខ្លួនឯងគិតថាល្អសម្រួចវាទៅ
มันเข้าไปกรมหุ้นตัวระดับเต้เก็บเชียร์ยิ่มแต่โรเวอร์ชันทำไมทำไมดับไปอัปเกรดตัวระดับบอกเก้นังอาการแต่ละออกภาษาล่างยังไงคือเราแต่เมื่อคลุนเก้อภิวัตคลุนเก้มนุษย์ยังด้วยขึ้นยังไงรูปตามแบบธรรมชาติเมื่อธรรมชาติเชื่อกับรูบ่เมาเชื่อมันเลยรู้เชื่อมันเลยก็เมาเชื่อมันเลยรู้จิตชุกรอดบ่เมาจิตชุกรอดรู้จิตชุกรอดก็รู้เชื่อมันเลยก็มาโตจัดถ้าอันทุ่มคลุนแต่โดยแต่โคลกอัดคลันโดยมันเลยก็มาโตจัดจังมนุษย์สัตว์เมนลำอ้อได้ปนแต่การได้ยังอภิวัตคลุนอันยืดព្រោះយើងទុកពេលមើលគេច្រើនពេកយើងមិនបានទុកពេលមើលខ្លួនឯងណាយើងមិនបានមានពេលមើលខ្លួនឯងដល់តែយើងមិនមានពេលមើលខ្លួនឯងវាប្រកាសណាស់ថាយើងខ្វះពេលអភិវឌ្ឍខ្លួនឯងដល់តែពេលដែលយើងខ្វះពេលអភិវឌ្ឍខ្លួនឯងយើងមិនអាចជាមនុស្សជាឥទ្ធិពលទៅដល់អ្នកដតីដឹកនាំអ្នកដតីបានទេពីព្រោះយើងវាខ្វះគោលដៅខ្លួនឯងម្ដងទៅចេះទៅម្ដងទៅចោះទៅគាត់ថាខ្លួនយើងនោះរកគោលដៅមែនទេវាមិនឃើញហើយទៅចង់នាំពីណាទៅឯណានាំពីណាទៅឯណាបើយើងខ្លួនឯងដឹងទៅណាប៉ណ្ណឹងអញ្ចឹងបើយើងដឹងថាទៅណាច្បាស់ហើយគឺត្រូវសម្រួចអាផ្លូវយើងទៅនឹងឲ្យបានរឿងអ្នកដតីតាមយើងឬអត់កុំតាន់គិតកុំតាន់គិតតែមិនមាននេះហើយណាមិនមាននេះហើយណាព្រោះអញគ្មានខ្វល់អាណាទេគ្មានខ្វល់អាណារាប់អានរាប់អានឲ្យថាអញទៅតាអញអានឹងមានណាអានឹងមានណាទេតែថាអិសរៈក្នុងទីនេះទី1គឺតម្រង់ទិសរបស់យើងជាពិសេសគឺធ្វើយ៉ាងណាឲ្យមានសមាទិដ្ឋិត្រូវត្រង់ហ្នឹងហើយដែលមានសិលនឹងជាអលង្ការរបស់យើងជាគ្រឿងក្រោះការពារខ្លួនយើងមិនមែនថាអិសរៈហ្នឹងសិលអត់មានផងវិន័យខ្លួនឯងអត់មានផងហើយជាថាមានអិសរៈដែរអត់ត្រូវទេអិសរៈក្នុងទីនេះនិយាយឲ្យដល់កម្រិតពិតប្រកបគឺអិសរៈលើអកុសលធម៌ទាំងឡាយអញ្ចឹងណាពាក្យថាមានខ្លួនឯងជាអិសរៈហ្នឹងគឺយកតួកុសលហ្នឹងជាអិសរៈលើអកុសលធម៌ទាំងឡាយហ្នឹងហើយដូចជាពាក់ព័ន្ធនឹងការនិន្ទានិងការសរសើរអញ្ចឹងព្រះរាមាភិបព្រះអង្គត្រាស់ថាបុគ្គលពេលសរសើរមួយនគរកុំចាត់ជាការសរសើរឡើយអញ្ចឹងត្រូវមើលផងណាកុំអោយតែឃើញគេសរសើរចេះតែអោណាបងថាបើការសរសើរហ្នឹងចេញជាពីបុគ្គលពេលទេហើយមិនតិចតួយទេគឺសរសើរទាំងនគរបងថាមិនមែនជាការសរសើរទេហ្នឹងហើយចឹងកុំចេះតែអោយឃើញសរសើរច្រើនច្រើនគ្រប់គ្រងច្រើនច្រើននឹងចេះតែអឆ្លាក់ជ្រោះហើយមួយទៀតថាបើបុគ្គលពេលនិន្ទាទោះទាំងនគរក៏ប៉ុន្តែបុគ្គលពេលទេដែលនិន្ទាហ្នឹងទាំងនគរតែមកបាច់បន្តិចទួចហ៎និយាយមកនគរហ្មង
តែសិទ្ធិបុគ្គលពីរទៀតហើយអញ្ចឹងអំពើណាមួយដែលបុគ្គលពីរនិន្ទាទាំងនគរបងថាអាហ្នឹងក៏មិនមែនជាការនិន្ទាដែរមែនទេមែនទេប៉ុន្តែបើក្នុងចំណោមនោះបុគ្គលពីរនិន្ទាមនគរនោះតែមានបណ្ឌិតម្នាក់សរសើរតែម្នាក់សរសើរបងថានោះទៅជាការសរសើរពីព្រោះបណ្ឌិតលោកមានការពិចារណាជាកម្លាំងដឹងហេតុផលត្រឹមត្រូវទៅសរសើរសំគួរដល់អំពើនឹងទៅសរសើរឃើញអំពើដែលយើងធ្វើនឹងពិតជាប្រកបដោយប្រយោជន៍ពិតទៅសរសើរណាអោហើយក្នុងអំពើមួយទៀតដែលបុគ្គលពីរមួយនគរនឹងនិន្ទាអឺសរសើរសរសើរមកនគរប៉ុន្តែអំពើមួយហ្នឹងអ្នកប្រាជ្ញលោកនិន្ទាហើយអ្នកប្រាជ្ញតែមួយអង្គថានោះទៅជាការនិន្ទាពិតប្រាកដបុគ្គលពីរមួយនគរសរសើរហ្នឹងមិនមែនទេតែបណ្ឌិតសរសើរតែមួយគូយល់ហ្នឹងពីព្រោះអីពីព្រោះបណ្ឌិតលោកមានការពិចារណានឹងជាកម្លាំងបើអំពើណាដែលលោកនិន្ទាអំពើនោះប្រកបណាស់ថាប្រតិទៅមិនជាប្រយោជន៍នាំទុកដល់ខ្លួនយើងផងនាំទុកដល់អ្នកដទៃផងស្រីពេជ្រសូមលោកគ្រូសរុបធម៌នាំឲ្យមានអិសរភាពមកវិញផងព្រោះចាប់អត់សូវបានបាទសរុបមកវិញកាលណាបុគ្គលមានខ្លួនឯងជាអិសរៈហើយនាំមកនៅសុខអិសរៈក្នុងទីនេះគឺការគ្រប់គ្រងចិត្តបើនិយាយអស់ហ៎ស្រីពេជ្រគឺការគ្រប់គ្រងទ្វារ6នេះទ្វារភ្នែកវាទជាចំោះបណ្ដាកាយចិត្តនឹងដូចជាគាថាដែលព្រះអង្គបរិញ្ញឧត្តរមាណពទៅឆ្លើយនឹងមេនេកមេនវិការអញ្ចឹងថាកឹងសុអធិបតេរាជាតើបុគ្គលជាធំលើអ្វីឈ្មោះថាបរិជាធំអញ្ចឹងចម្លើយឆាត់ទ្វារាអធិបតេរាជាបុគ្គលដែលគ្រប់គ្រងទ្វារ6នឹងបានឈ្មោះថាជាអធិបតេឈ្មោះថាជាអិសរៈនឹងឯងអញ្ចឹងបើលឺមកបន្តិចញើកអិសរៈទេអត់ទេគេរំខានបានគេសារតិចចូលអិសរៈទេអត់ទេចិត្តចូលចូលនឹងចិត្តវល់អញ្ចឹងចិត្តដែលមានអិសរៈគឺជាចិត្តមានលំនឹងចិត្តដែលមានលំនឹងគឺជាចិត្តដែលបានអប់រំចិត្តដែលបានអប់រំគឺជាចិត្តដែលប្រកបទៅដោយបញ្ញាបញ្ញាដែលអាចកើតបានព្រោះតែស្ដាប់នៅពាក្យពិតមានប្រយោជន៍របស់សម្បរោះអញ្ចឹងណាអញ្ចឹងអញ្ចឹងអិសរភាពនេះយើងទាំងអស់គ្នាសុទ្ធតែមានឱកាសក្នុងការសាងវាហ្នឹងហើយទាំងបព្វជិតទាំងក្រហស្ថកុំភ្លេចថាសាវៈរបស់ព្រះពុទ្ធមិនមែនមានតែបព្វជិតទេក្រហស្ថក៏ជាសាវៈរបស់ព្រះបរមគ្រូដែរ
ឹងហើយយើងកុំទុកពុទ្ធសាសនានឹងទុកឲ្យតែប្រសងអ្នកគោរពកុំភ្លេចថាយើងក៏ជាសហគមន៍ក៏ជាបរិស័ទទាំង4ក្នុងចំណែកបរិស័ទទាំង4ដែរកុហកហ្នឹងយើងពាក្យថាបរិស័ទទាំង4អត់កុហករាប់គ្រប់ទេតែយើងរាល់ថ្ងៃយើងចេះតែច្រឡំថាអ្នកដែលជាសាវករបស់ពុទ្ធហ្នឹងមានតែប្រសងឯងបានជាសាវកថាបានសក់បានសកាំងសាវកដែរនឹងដូចបងឲ្យអេតតគៈនិយាយវិសាខាមិនបានសកាណាអអេតតគៈកាំងភិក្ខវេមេមសាវកានាំងឧបាសឧបត្ថាកានាំងយតិទាំងមហាឧបាវិសាខាមហាបាសិកាមនាលវិខទាំងឡាយពួកឧបាសិកាដែលជាសាវករបស់តថាគតកំពូលើឧបាសិកាទាំងឡាយផ្នែកឧបថាស្រេចនឹងនាងវិសាខាឃើញទេអឺយើងច្រឡំច្រឡំធំអេសាវកពុទ្ធមានប្រសងថាទេវិខក៏ជាសាវកបាសបាសិកាក៏ជាសាវកដែរឃើញទេចឹងពាក្យថាអិសរៈហ្នឹងទោះជាកុហកឬក៏ប្រសងក៏អាចអនុវត្តបានដូចគ្នារាល់ធោនីមួយៗបដិចសមុប្បាទអរិយសច្ចៈធោគឺព្រះអង្គសម្ដែងសម្រាប់សាវក4ចម្ពោះរបស់ព្រះអង្គភិក្ខុភិក្ខុនីបាសបាសិកាហ្នឹងឯងចឹងចិត្តដែលអប់រំដោយសតិនិងបញ្ញាគឺជាចិត្តដែលមានអិសរភាពប៉ុន្តែខ្ញុំថាអឺនរណាក៏អាចចម្រើនបានដែរមិនមែនសំដៅត្រង់ថាខ្ជិលរៀនខ្ជិលស្ដាប់ខ្ជិលពិចារណាហើយអាចធ្វើឲ្យចិត្តនឹងមានអិសរភាពបានមិនមែនទេចិត្តដែលអាចមានអិសរភាពបានទាល់តែចិត្តមានបញ្ញាអញ្ចឹងហើយបញ្ញាហ្នឹងក៏វាមិនជាអសាធារណៈណាណាក៏អាចចម្រើនបានដែរឲ្យតែមានការចាប់ផ្ដើមឲ្យតែមានការសាកគប់ត្រូវឲ្យតែមានការចាប់ផ្ដើមស្ដាប់សិក្សាត្រូវអាហ្នឹងវាមានហេតុផលរបស់វាចឹងដែរផ្ទៃត្បិតថាអិសរភាពជាសាធារណៈធម៌ណាណាក៏អាចអផ្លាយយកបានដែរណាណាក៏អាចសមាទានយកបានដែរប៉ុន្តែស្រេចនៅលើថាតើបានសាងបច្ច័យរបស់វាឬក៏អត់ដូចចង់និយាយថាហាងម៉ូតូមួយដែលគេលក់ហ្នឹងណាក៏មានសិទ្ធិទិញបានដែរសំខាន់មានលុយគ្រប់អត់អិសរភាពនេះណាក៏អាចសាងបានដែរសំខាន់ចាប់ផ្ដើមត្រូវអត់នឹងចឹងឯងទាំងធននេះមិនមែនសម្រាប់តែអ្នកទេសម្រាប់តែអ្នកនិយាយមែនទេអ្នកណាអត់និយាយក៏ដោយឲ្យតែសាងត្រូវគឺសាងអិសរភាពគំនិតនឹងបានណាខ្ញុំលើកឧទាហរណ៍មួយចុះឧទាហរណ៍យើងប្រើ Facebook ចុះប្រើទៅគេ comment ច្រើនគេសរសើរច្រើនចូលគាត់នឹងគ្មានអិសរភាពទេប្រើគេជេរច្រើនគេបន្ទោសច្រើនខំចូលតតវ៉ាញ៉ៃញ៉ៃគ្មានអិសរភាពទេចិត្តនឹងញោចហើយចិត្តនឹងលបោះហើយបានចេញតតញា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 តហ្នឹងបើចិត្តអត់លបោះគ្មានវាអត់លបោះវាទល់តែមានអិសរភាពហ្នឹងចិត្តនឹងមានភាពអិសរៈអត់មានពីណាធ្វើឲ្យឈឺចាប់បានទេឃើញទេចាំបានពាក្យមួយគេនិយាយថាគ្មាននរណាម្នាក់
អាចធ្វើឲ្យយើងឈឺចាប់ផ្លូវចិត្តបានទេប្រសិនបើយើងមិនអនុញ្ញាតក្នុងន័យហ្នឹងពីព្រោះអីពាក្យសម្ដីវាត្រូវឆ្លងកាត់ត្រចៀកតាអឺហើយចិត្តទៅវាយកគិតតបាញ់ទៅដល់មโนវិញ្ញាណនោះគិតយ៉ាងម៉េចនោះអញ្ចឹងបំលែងយ៉ាងម៉េចបើសិនជាមានបញ្ញាប្រៀបដូចជាវិទ្យាសាស្ត្រដែលគេបំលែងទឹកលូប្រគុណទៅជាទឹកថ្លាអញ្ចឹងតែបើសិនជាវាមិនមានចម្រោះទេទឹកលូគឺស្អុយហើយពិបាកហ្នឹងឯងនេះដូចប្រទេសជឿនរឿងខ្លះទឹកដែលហូរចេញពីលូមកគេទៅចម្រោះទៅច្រោះច្រោះទៅចេញមកវិញទឹកថ្លាចាស់យកទៅប្រើក្នុងរឿងអីផ្សេងបានអញ្ចឹងទឹកហ្នឹងវាក្រិចក៏ពិតមែនប៉ុន្តែសំខាន់ថាតើឧបករណ៍ច្រោះហ្នឹងវាមានកម្រិតប៉ុណាយ៉ាងណាមិញនៅក្នុងលោកនៃការលឺការឃើញការធំក្លិនដឹងរស់ដឹងផុតថាពាក្យមានល្អមានអាក្រក់ដូចតែគ្នាទេបងប្អូនមិនមែនថាអ្នករៀនធម៌លឺតែពាក្យសោអត់ទេអេព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គជាព្រះហើយដណ្ណាក៏សើព្រះអង្គបានព្រះអង្គចេះកើតទុកគ្មានណាជេរមែនទេព្រះក៏ជេរដែរប៉ុន្តែសំខាន់ថាលឺជេរហើយលឺបង្អាប់ហើយលឺបង្អាប់បង្អន់លឺឌឺដងហើយតើតាអាវិធ័យចិត្តតែវាកើតឡើងនឹងមានបញ្ញាទៅច្រោះវាល្មិចយករបស់កខិតទៅម្ដុំរបៀបម៉េចឲ្យស្រូបទាញយករបស់ល្អរបៀបម៉េចនៅក្នុងនោះវាមានរបស់ល្អដែរដូចទឹកលូយើងវាមិនមែនមានតែធាតុស្អុយវាមានទឹកដែលជាវត្ថុអត់កក្រិចទេទឹកលូបើយើងមើលដោយភ្នែកធម្មតាយើងហិតចមោះធម្មតាហ្នឹងទឹកលូគឺទឹកកក្រិចប៉ុន្តែថាក្នុងទឹកលូដែលកំពុងហូរហ្នឹងសុទ្ធតែមានធាតុកក្រិចឬថាអត់ទេវាមានធាតុស្អុយធាតុល្អធាតុអីនោះហ្នឹងប៉ុន្តែ liquid ជាតួទឹកគឺស្អាតចេះច្រោះឲ្យស្អាតចេញទឹកស្អាតយករបស់កក្រិចទៅដាក់ម្ដុំនេះយ៉ាងណាមិញការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាក្នុងជីវិតប្រចាំថ្ងៃតាមរយៈការឃើញការលើការដឹងក្លិនការដឹងរសដឹងផតថាពៈហ្នឹងវាមិនចាំបាច់ទៅបង្កើតការឃើញការលើការធំក្លិនថ្មីទេហ្នឹងហើយគឺយកទៅពិសោធន៍តែការលើការឃើញការធំក្លិនការដឹងរសដឹងផតថាពៈដដែលប៉ុន្តែអ្វីដែលចម្រើនគឺចម្រើនបញ្ញាក្នុងការពិចារណាតែប៉ុណ្ណោះលឺនៅតែលឺដដែលឃើញនៅតែឃើញដដែលធំក្លិននៅតែធំក្លិនដដែលយើងគ្មានឥទ្ធិពលទៅកែប្រែរបស់ទាំងអស់ហ្នឹងទេក៏ប៉ុន្តែត្រូវចម្រើនសតិបញ្ញាដើម្បីច្រោះនៅការលឺការឃើញរបស់យើងនោះកុំឲ្យវានាំកកនឹងធ្លាក់ទៅដល់ផ្លូវចិត្តច្រើននាំឲ្យវាកកស្ទះអញ្ចឹងណាយ៉ាងណាយ៉ាងឯងនេះជាការចែករំលែកថ្ងៃនេះហើយចង់រស់ដោយមានសេរីភាពដោយអិសរិយភាពពិតប្រាកដក៏នៅលើយើងជ្រើសរើសហើយចង់រស់ក្នុងសម្ពាធនៃអ្នកដតីអាហ្នឹងក៏នៅក្នុងផ្លូវដែលយើងជ្រើសរើសដែរយើងជ្រើសរើសបានព្រោះផ្លូវពីរនេះអត់ពាក់ព័ន្ធជាមួយទៅសោកបណ្ណណាទេណាបងប្អូនបើយើងទៅទិញរបស់អាចថាបើគ្មានលុយដល់យកមិនបានបើទៅដើរលេងប្រទេសណាណាទៅចាយសំបុត្រយន្តហោះច្រើនយើងអត់មានលុយគឺពិតជាមិនអាចទៅបានហ្នឹងរបស់ខ្លះគេថាហូបទៅវាសុខភាពល្អប៉ុន្តែកត្តាសុខភាពយើងទទួលអត់បានក៏ហូបអត់បានតែធម្មៈគ្មានប្រតិកម្មឯងឲ្យតែមានសធាជាខាងដើមអាចយកមក apply បានហើយអិសរភាពនេះមិនមែនជាធូលលំអៀងទៅកាន់អ្នកមានអ្នកធំ
ឬក៏អ្នកជាមហាសេដ្ឋីអីអត់ទេតែវានៅខាងអ្នកមានឧបនិស្ស័យធម៌ហ្នឹងណានៅខាងអ្នកមានឧបនិស្ស័យហើយឧបនិស្ស័យនោះនរណាក៏អាចមានដែរឲ្យតែសន្សំត្រូវតាំងពីថប់មនុស្សកពូលរហូតទៅដល់អ្នកសុំទានក៏តែអាចយកបានយ៉ាងបានថាអ្វីៗក្នុងលោកនៅក្នុងសង្គមមនុស្សវាមានភាពលំអៀងវាមានបាក់ពួកវាមានស្អីស្អីណាណីញ៉ែញ៉ាច្រើនតែធោះគ្មានបាក់ពួកទេធោះគ្មានបាក់ពួកទេបងប្អូនអ្នកបើអស្ចារ្យទៅហ្នឹងឯងធោះគ្មានបាក់ពួកទេមាគាជីវិតរបស់ព្រះបរមគ្រូគ្មានបាក់ពួកទេយើងក្នុងធិបនេតិអីក្នុងឋានៈអីក៏យកបានដែរបើសិនជាធោះនឹងចេះលំអៀងទៀតអាហ្នឹងពិបាកហ្នឹងហើយឲ្យតែមានអបនិស្ស័យដែលខ្លួនយើងចង់បានអាចសមាទានបានហ្នឹងហើយខ្ញុំចែករំលែកប៉ុណ្ណេះរាត្រីក៏កាន់តែជ្រៅនៅទីនេះសូមបញ្ចប់នៅធម្មកថាប៉ុណ្ណឹងមានបច្ច័យគ្រប់គ្រាន់មានកម្លាំងពលំក៏នៅតែបន្តទៅទៀតជាធម្មតាជីវិតកុំភ្លេចជីវិតគឺធម្មតាធម្មតាតែមិនធម្មតាសូមគោរពជម្រាបលា